ហើយមានដូចជាតួអាងដែលញាតិញោមច្រើនលើលោកធម្មកថាសំដែងធម៌ទេសនាគឺព្រះមហាមោគ្គលានដែលលើញាតិញោមបាទព្រះមហាមោគ្គលាននេះគឺក្នុងប្រវត្តិអសិតិមហាសាវកទាំង80ព្រះអង្គព្រះមោគ្គលាននៅលេខរៀងទី3លេខរៀងទី1ព្រះអញ្ញាកោដញ្ញៈលេខរៀងទី2ព្រះធម្មសេនាបតីសរិបុត្រលេខរៀងទី3គឺព្រះមហាមោគ្គលានព្រះមហាមោគ្គលាននេះព្រះសម្មាសម្ពុទ្ធព្រះអង្គតែងតាំងតំណែងលោកអេតតកៈផ្នែកខាងមានរិទ្ធញាតិញោមចង់ទៅឋានសួគ៌ទៅមួយភ្លែតនឹងចង់ទៅនរកទៅមួយភ្លែតនឹងញាតិញោមអត់មានយូរទេព្រះមហាមោគ្គលានក្នុងព្រះអថាកថាបរមត្ថទីបនីដែលពន្យល់ភាសាបាលីក្នុងខុទ្ទកនិកាយក្តីក្នុងអង្គុត្តរនិកាយក្តីឬក្នុងប្រវត្តិរបស់លោកដែលមានក្នុងអថកថាធម្មបទក្តីញាតិញោមដែលបញ្ជាក់អំពីព្រះមហាមោគ្គលាននេះពីដើមគឺកើតនៅឯស្រុកកោលិតក្រៀមចូលរឿងហ្នឹងទេសរឿងហ្នឹងឲ្យញោមស្ដាប់ទៅណាញាតិញោមណាក្នុងប្រវត្តិរបស់ព្រះមហាមោគ្គលានដោយសង្ខេបខ្លីកោលិតក្រៀមហ្នឹងគឺជាស្រុកកំណើតរបស់ព្រះមហាមោគ្គលានឪពុករបស់លោកបិតារបស់លោកឈ្មោះថាកោលិតកោលិតព្រាមម្ដាយរបស់លោកឈ្មោះថាមោគ្គលីព្រាមណីលោកកើតមកក្នុងស្រុកកោលិតក្រៀមហ្នឹងតកូលរបស់លោកគឺមោគ្គលានកោតតកូលរបស់លោកនាមតកូលដែលត្រូវប្រើរបស់លោកហ្នឹងប៉ុន្តែកើតមកជាមួយសរីបុត្រព្រះសរីបុត្រហ្នឹងគឺជាពួកម៉ាក់នឹងគ្នាយូរមកហើយញាតិដែលត្រូវរាប់អានគ្នានឹង7ជាតិតំណជាតិមកហើយ7ពូជមកហើយដែលត្រូវកើតមករាប់អានគ្នាកើតមករាប់អានគ្នាហើយព្រះមហាមោគ្គលាននិងព្រះសរីបុត្រកាលមិនទាន់បួសព្រះមោគ្គលានឈ្មោះថាកោលិតៈព្រះសរីបុត្រឈ្មោះថាឧបទេសៈពីរនាក់ពួកម៉ាក់មិត្តភ័ក្ដិរៀនក៏រៀនជាមួយគ្នាទ្រព្យសម្បត្តិមានស្មើគ្នាញាតិញោមឧបទេសៈនោះកើតនៅឯឧបទេសៈក្រៀមទ្រព្យសម្បត្តិមាន560កោដ្ឋមាសញាតិញោមទ្រព្យសម្បត្តិរបស់ឧបទេសៈក្រៀមដែលជាព្រះសរីបុត្រនោះណាបន្ទិមុនឈ្មោះថាឧបទេសៈចំណែកកោលិតៈទ្រព្យសម្បត្តិនឹងមាន560កោដ្ឋដូចគ្នាទៅរៀនទៅជាមួយគ្នាទៅលេងកំសាន្តមហោស្រពកាលនៅកុមារភាពទៅជាមួយគ្នាទៅណាមកណាទៅជាមួយគ្នាហើយស្រឡាញ់គ្នាណាញាតិញោមពីព្រះអង្គនឹងណាកាលពីអតីតជាតិកើតមកក្នុងជាតិណាក៏ពួកម៉ាក់គ្នាជាតិណាក៏សម្លាញ់នឹងគ្នាជាតិណាចេះយកអាសាគ្នាអត់មានដែរចេះទាស់គ្នាទេបនគេធ្វើជាមួយគ្នាមកអញ្ចឹងកាលពីមួយអសង្ខ័យនិងមួយសែនមហាកັບដែលកើតទាន់សាសនាពុទ្ធព្រះអង្គពនាមអណោមទេស័យឧបទេសៈកើតមកឈ្មោះថាសរតៈតបោះទៅបួសទៅចំណែកព្រះមហាមោគ្គលាននឹងកើតឈ្មោះថាសិរីវត្ថៈអត់បានបួសគេទេប៉ុន្តែប្រាថ្នាតាំងក្នុងការប្រាថ្នាជាតំណែងអគ្គសាវកឆ្វេងអគ្គសាវកស្ដាំដូចគ្នាញាតិញោមប្រាថ្នាតាំងពីមួយសែនអសង្ខ័យកັບញាតិញោមនឹងមួយសែនមហាកັບមិនមែនលេងថេងទេញាតិញោមកើតជាតិណាពួកម៉ាក់គ្នាអត់ដែរចេះឆ្លោះគ្នាទេញាតិញោមរហូតដល់ជាតិចុងបញ្ចប់ហ្នឹងស្រីបុត្រព្រះអង្គកើតមកជាឧបទេសៈហ្នឹងចំណែកព្រះមហាមោគ្គលានកើតមកដាក់ឈ្មោះលោកតកោលិតៈនេះនិយាយអំពីព្រះមហាមោគ្គលានញាតិញោម
ឈ្មោះថាកោលិតៈហេតុអីបានឈ្មោះថាកោលិតៈដោយសារស្រុកលោកកើតគឺកោលិតៈក្រៀមហើយឪពុកលោកឈ្មោះថាកោលិតៈគឺជាមេស្រុកនៅទីនោះពីមុនគេហៅថាចៅវាយស្រុកញាតិញោមណាចៅវាយស្រុកនៅក្នុងស្រុកកោលិតៈក្រៀមហ្នឹងចំណែកពេលដែលបុតវត្តនីការធំឡើងទៅរៀនសាលាជាមួយឧបទេសៈនៅឯឧបទេសៈក្រៀមណាត់គ្នាទៅរៀនក្នុងដែនមគ្គធៈនឹងជាមួយគ្នាញាតិញោមថ្ងៃមួយលបែកមហោស្រពលេងលើភ្នំមួយឆ្នាំម្ដងមួយឆ្នាំម្ដងស្រាប់តែឧបទេសៈនឹងកោលិតៈទៅមានបរិវារមកខាង500នាក់ក្រាន់បរិវារកោលិតៈធ្វើដំណើរទៅដើម្បីទស្សនាមហោស្រពក្រាន់តែរៀបចំរទេះនឹងបរិវារទៅតាម500រទេះទៅមើលមហោស្រពញាតិញោមចំណែកឧបទេសៈបរិវាររបស់លោកគឺអត់មានរទេះទេចង់ជាក្រែស្នែងសែងចង់ជាអង្រឹងអីចឹងទៅសែងខ្សែរបៀបដូចថាមានដូចគ្នាប៉ុន្តែប្រើមធ្យោបាយដំណើរខុសគ្នាមួយតាមរទេះមួយតាមក្រែស្នែងទៅដល់អង្គុយមើលមហោស្រពញាតិញោមក្នុងពេលហ្នឹងនៅការត្រាស់ដឹងនៅមុខកថារបស់លោកទាំងពីរហ្នឹងចាស់ខ្លាំងមើលមហោស្រពមើលទៅគិតខ្លួនឯងសង្វេគចិត្តមួយឆ្នាំលេងម្ដងមួយឆ្នាំលេងម្ដងតួអ្នកសម្ដែងគេបដូរគ្រប់ឆ្នាំឆ្នាំមុនតួឯងមុខអញ្ចេះឆ្នាំនេះតួឯងអញ្ចេះឥឡូវដូរតួឯងទៀតចុះអាត្មាអញហើយឆ្នាំណាក៏ទៅមកមើលតដែលដូរសោះតែញាតិញោមលោកគិតអញ្ចឹងហ៎ញោមអើយញោមលោកគិតអញ្ចឹងហ៎ញោមណាហើយញោមមើលទូរងងាយមានខ្មាស់គេបន្តិចឯងមើលតាំងពីតួសុកស្រីមុំពោទេវីឥឡូវតួមកក្រោយនេះលែងស្គាល់ហើយនៅមើលទៀតណាញោមណាណាញោមណាហើយសម័យញោមកាលពីក្មេងទៀតមានតួឯណានៃច្រើនទៀតណាមែនទេញាតិញោមណាហ្នឹងហើយតាំងពីអ្នកចម្រៀងលោកយាយរស់សេរីសុធាអីនោះហើយយើងមើលតោះមើលរឿងនៅតែមើលអញ្ចឹងឯងហើយចំណែកឧបទេសៈកោលិតៈដូរញឹករាល់ឆ្នាំពេកលោកគិតថាសំបីរឿងសំដែងមហោស្រពវាដូររាល់ឆ្នាំអញ្ចឹងហើយចុះយើងហ្នឹងអត់ខ្មាស់អ្នកសំដែងដែរទេមកមើលរាល់ឆ្នាំអញ្ចឹងមើលហើយអត់សប្បាយចិត្តញាតិញោមមុខជូមនុស្សអត់សូវសប្បាយចិត្តមនុស្សរៀងកើតទុកមុខមិនសូវរីកទេណាញាតិញោមតើមុខរៀងកញ្ញៅណាញាតិញោមណាណាញោមណាអញ្ចឹងប្រឹងកញ្ញៅអ្នកកើតទុកញាតិញោមណាមុខកញ្ញៅអញ្ចឹងចាំឡើងពេលហើយឧបទេសៈមុខក្រៀមទៅកោលិតៈឃើញមុខក្រៀមរបស់ឧបទេសៈសួរហេតុអីសំឡាញ់លើកនេះដូចជាមិនសូវសប្បាយចិត្តឧបទេសៈថាការដែលខ្ញុំមិនសូវសប្បាយចិត្តដោយសារធុញទ្រាន់នឹងការរស់នៅរបៀបនេះទៀតសំបីតែការសំដែងក៏ដូររាល់ពេលរាល់វេលាចុះយើងនេះយើងនឹងវាអត់ត្រូវដូរហេតុអីបានតួគេដូរកោលិតៈថាបានជាគេដូរដោយសារតួសំដែងវាចាស់សំដែងលែងសមដូចមុនកញ្ញាញាតិញោមតួសំដែងនោះវាចាស់តរនតរាទៅរំវាមិនសូវសមច្រៀងវាមិនសូវពរោះចឹងគេដូរយកក្មេងមកវិញចេះសួរតែមនុស្សចាស់តើណាមកធ្វើអីទៀតបើលេងលែងកើតឯហ្នឹងទៅបានឧបទេសៈថាខ្ញុំដោយសារមើលឲ្យមុខអញ្ចឹងមិនសូវសប្បាយចិត្តអញ្ចឹងដោយសារវាមានអបលៈរឿងហ្នឹងកោលិតៈហ្នឹងដូចគ្នាខ្ញុំក៏ដូចគិតដូចគ្នាអញ្ចឹងអះឥឡូវយើងលែងនៅផ្ទះទៅយើងបបួលគ្នាទៅបោះរកការត្រាស់ដឹងម្ដងណាញាតិញោមគេបបួលគ្នាអញ្ចឹងញោមម៉ែគាត់បបួលគ្នាគាត់អញ្ចឹងណា
ថាលែងនៅទៅបោះបង់ទ្រព្យសម្បត្តិទុកឲ្យបងប្អូនទុកឲ្យវងតកូលទុកឲ្យអីទាំងអស់ប្រើប្រាស់ទៅយើងទៅបួសស្វែងរកនៅការត្រាស់ដឹងរួចចាក់ទុកកុំឲ្យឃើញរបៀបទុករបៀបនឹងទៀតឃើញទុកឃើញសង្រេរបៀបនឹងទៀតទៅបួសញាតិញោមសម័យនោះក្រុងរាជគ្រឹះមានគ្រូមួយប៉កែគ្រូសញ្ជ័យប៉កែណាកូនសិស្សមកពីស្រុកណាតំបន់ណាក៏ទៅរៀនសំណាក់គ្រូសញ្ជ័យបួសក្នុងសំណាក់គ្រូសញ្ជ័យបួសជាបរិពាជក់ញាតិញោមទៅបួសហ្នឹងញាតិញោមកោលិតាឧបទេសៈទៅបួសបរិវារទៅតាមម្នាក់250ម្នាក់250គ្រប់500បួសជាមួយគ្នាហ្នឹងក្នុងសំណាក់គ្រូសញ្ជ័យបួសមិនបានប្រមាណប៉ុនគ្រូសញ្ជ័យបរៀនបរៀនទៅបរៀនមកឧបទេសៈនិងកោលិតាចេះទាំងអស់ចេះដូចគ្រូអញ្ចឹងគ្រូបរៀនអីក៏ចេះយូរយូរទៅគ្រូគិតថាឥឡូវកូនសិស្សទាំងពីរហ្នឹងរៀនចេះអស់ហើយអញ្ចឹងប្រើឲ្យជ្រោះដៃជើងបរៀនម្ដងបរៀនគិតខ្លួនលោកពីរនាក់ហ្នឹងសួរគ្រូនាំគ្នាទៅសួរគ្រូតើក្នុងសំណាក់លោកគ្រូហ្នឹងមានត្រឹមតែប៉ុណ្ណឹងឬឬក៏នៅមានទៀតគ្រូសញ្ជ័យថាមានតែប៉ុណ្ណឹងទេអស់ហើយលែងមានទៀតហើយចឹងអត់មានត្រង់ណាចំណុចណាដែលរួចចាក់ទុកទេឬថាអត់មានទេចំណុចប៉ុណ្ណឹងដែលគ្រូត្រូវបង្រៀននឹងមានតែប៉ុណ្ណឹងឯងគិតខ្លួនលោកពីរអ្នកហ្នឹងញាតិញោមយើងមកបួសដើម្បីស្វែងរកនៅមុខកថាការត្រាស់ដឹងមិនដើម្បីប្រយោជន៍អ្វីក្នុងការរស់នៅដើម្បីចេះត្រឹមតែប៉ុណ្ណឹងទុកនៅតែមានតដែលណាញាតិញោមដូចសម័យយើងឥឡូវហ្នឹងណាបានបណ្ឌិតដែរគិតតែក្រាន់ប៉ុន្តែនៅក្នុងសំណាញ់មច្ចុដូចគ្នាណាញាតិញោមអត់ទាន់ក្រាន់ទេអញ្ចឹងលោកទាំងពីរឧបទេសៈនិងកោលុយតៈគិតអញ្ចឹងចេះប៉ុណ្ណឹងក៏ដោយក៏នៅមិនទាន់ប្រសើរដែរព្រោះអីដោយសារនៅក្នុងសំណាញ់ទុកដូចគ្នាទៅបានធ្វើកតិកាសញ្ញារវាងឧបទេសៈនិងកោលុយតៈថាបើសិនជាសំឡាញ់មួយណារកឃើញនៅមុខធម៌មុនចូលមកប្រាប់ខ្ញុំដោយដឹងដំណឹងផងអ្នកណារកឃើញមុនយកដំណឹងនោះមកប្រាប់ឲ្យខ្ញុំមកខាងទៀតដឹងដូចគ្នាធ្វើដំណើរចេញចាក់អំពីសំណាក់គ្រូដើររកសមណៈណាដែលពិតប្រកបកាលនោះព្រះដ៏មានពភៈព្រះអង្គទៅតែត្រាស់ដឹងញាតិញោមធ្វើដំណើរមកអំពីព្រៃអសេបតនៈមិគតិយវ័នមកកាន់ក្រុងរាជគ្រឹះសំដែងធរប្រោះចំពោះពួកចដល3រូបនឹងមានបរិវារដ៏ច្រើនទៀតកាលនោះអសិជីលោកនិមន្តបណ្ឌបាទអសិជីថែហ្នឹងញាតិញោមអសិជីហ្នឹងក្នុងចំណោមបញ្ចវគិ5អង្គមានអសិជី1 5អង្គហ្នឹងណាញាតិញោមក្នុងហ្នឹងអសិជី1ក្នុងហ្នឹងអញ្ចឹងអសិជីនេះជាតួក្នុងបញ្ចវគិទាំង5ព្រះអង្គជាឈ្មោះរបស់លោកក្នុងចំណោមនៃបញ្ចវគិទាំង5ព្រះអង្គលោកនិមន្តបណ្ឌបាទបណ្ឌបាទឧបទេសៈញាតិញោមលោកមើលឃើញឯចោះសាមណៈនេះស្អាតក៏ស្អាតល្អក៏ល្អដើរនិមន្តបណ្ឌបាទដូចជានៅជាសុខតែម្ងណាញាតិញោមឃើញរបៀបលោកសង្ឃសប្ដងៃហ្នឹងណាកាលវាគាត់ទៅបួសគាត់មិនមែនបួសរបៀបលោកសង្ឃហ្នឹងអីបួសរបៀបបួងសក់របៀបអីចឹងណាបួសរបៀបជាពាក់ស្បែកខ្លាអីចឹងទៅដល់ពេលឃើញសាមណៈស្អាតកោតងិលតងិលញាតិញោមណាស្អាតទេញាតិញោមលោកសប្ដងៃស្អាតអត់បើប្រសងស្អាតទេញាតិញោមមើលកោសក់កោទាំងអស់អញ្ចើមកោទាំងអស់ហើយស្លៀកពាក់ស្បង់ជីវោដូចដូចគ្នាមិនដែលឃើញអ្នកណាក្រុមជពអញ្ចឹងហើយស្លៀកខោពីក្នុងណាញោមណាហើយក៏ស្លៀកខោហើយពាក់អាវពីលើហើយ
ដាក់ជាពណ៌អាវពីលើទៀតដូចជាម្ដែលើអញ្ចឹងគឺស្អាតទាំងអស់ញាតិញោមអញ្ចឹងបានព្រះឧបទេសៈហ្នឹងលោកគិតថាស្អាតណាស់ណោះតើលោកបួសក្នុងសំណាក់សាស្ត្រាចារ្យអង្គណាតាមមើលអត់ហ៊ានសួរឯងនឹកឃើញដល់ប្រសក់ពងដាក់បាតាមផ្លូវអញ្ចឹងទៅសួរទៅដាច់ធរលោកអញ្ចឹងសុកចិត្តតាមសង្កេតមើលសង្កេតមើលតាមទៅដល់ពេលវេលាលោកឆាន់លោកឆាន់ទៅមានព្រៃមួយអញ្ចឹងលោកឆាន់ទៅដល់លោកឆាន់រៀបចំចាត់ចែងអាសនៈប្រគេនប្រសង្ឃហើយសួរតែហ្មងពេលដែលលោកឆាន់ហើយសួរតើលោកម្ចាស់បួសហ្នឹងក៏ទឹះចំពោះសាស្តាមួយណាជាសាស្តារបស់លោកហើយតើសាស្តារបស់លោកម្ចាស់ជាទូលទៅជាប្រក្រតីតើសាស្តារបស់លោកម្ចាស់ព្រានប្រដៅលោកម្ចាស់ដោយរបៀបណាតើបានអសិជីលោកលើកឡើងដល់ពាក្យត្រឹមតែមួយឃ្លាពីរឃ្លាញាតិញោមត្រង់ចំណុចដែលថាធម៌ទាំងឡាយណាកើតឡើងព្រោះហេតុព្រោះបច្ច័យសង្ខារទាំងឡាយជាទុក្ខធម៌ទាំងអស់នេះជាប្រក្រតីរបស់ព្រះដ៏មានពុទ្ធិសាស្តាចារ្យរបស់អាត្មាតែងតែទូលមានដូច្នោះឯងសូមពុទ្ធបរិស័ទទាំងអស់រងចាំស្ដាប់ប្រវត្តិព្រះមហាសាវកជាបន្តទៀតសូមអនុមោទនីគ្រាន់តែស្ដាប់ប៉ុណ្្នឹងឯងញាតិញោមយេហេតុពវាទេសង្ឃិវាហ្នឹងណាញាតិញោមពេលគ្រាន់តែឮតែគាថាប៉ុណ្្នឹងតែពាក្យប៉ុណ្្នឹងសម្ដែងសោតាទៅនៃវធូអញ្ចឹងណាញាតិញោមអ្នកគេមានឧបនិស្ស័យគ្រាន់តែឮភ្លាមសម្ដែងសោតាដឹងតែសង្ខារទាំងឡាយវាជាទុក្ខគ្រាន់តែឮសង្ខារវាជាទុក្ខវាត្រូវប៉ាន់ណាញាតិញោមយើងត្រូវប៉ានទេសង្ខារយទុកនឹងត្រូវប៉ានតែត្រូវកសៀវសោះថ្ងៃហ្នឹងហ៎ញាតិញោមញោមមិនដឹងប៉ានដឹងកសៀវទេញោមណាត្រូវអីក៏ត្រូវទៅណាញាតិញោមណាប៉ិនតែឧបទេសៈស្ដាប់ហើយត្រូវចិត្តញាតិញោមជ្រះថ្លាសម្ដេចសោតាទៅបានសោតាហើយខាត់លោកម្ចាស់ប៉ុណ្្នឹងបានសិនចោះកុំអាសំដែងបន្តទៀតខ្ញុំកណានឹងទៅប្រាប់មិត្តភ័ក្តិសិនព្រោះមិត្តភ័ក្តិរបស់ខ្ញុំកណាកំពុងទៅស្វែងរកដែរសុំលោកម្ចាស់ផ្អាកធម៌ប៉ុណ្្នឹងសិនចោះបានហើយទៅប្រាប់កោលិតៈគឺព្រះមហាមោគ្គលៀនហ្នឹងញាតិញោមឈ្មោះកោលិតៈហ្នឹងទៅប្រាប់ហើយសំដែងធម៌ហ្នឹងតឲ្យមោគ្គលៀនស្ដាប់ឲ្យកោលិតៈស្ដាប់ចប់សំដែងសោតាបបួលគ្នាទៅបួសក្នុងសំណាក់ប្រសាសនាសាស្ត្រាអ្នកណាញាតិញោមក្នុងសំណាក់សាស្ត្រាញោមអត់ដឹងទេអូតិចអ៊ីស្លាមដឹងហើយសាស្ត្រាហ្នឹងព្រះពុទ្ធណាញាតិញោមណាញោមព្រះពុទ្ធសាសនាដតីអត់មានទូលមានសត្វសង្ខារទាំងឡាយជាទុកទេញាតិញោមបើអញ្ជើញញោមបើកសិភៅសាសនាដតីមើលចុះមិនមែនលោកប៉ាឡោនឹងគ្រាន់បើទៅមើលសាសនាគេទេប៉ុន្តែតាមតែគិតតាមតែដឹងតាមតែពិចារណាឃើញខ្លះខ្លះសាសនាដតីអត់ដែលទូលមានសង្ខារទាំងឡាយជាទុកកើតឡើងដោយហេតុវិនិច្ឆ័យទៅដោយហេតុដើម្បីរួចចាក់ទុករលាស់ខ្លួនចេញចាក់កាមបដាមានទេសាសនាដតីច្រើនទៅទូលមានមនុស្សដើម្បីឲ្យប្រព្រឹត្តជួព្រះស្រឡាញ់ព្រះលើកដាក់ឋានសួគ៌ប៉ុណ្្នឹងឯងញាតិញោមអត់មានដែលនាំសត្វទៅកាន់និព្វានអត់ដែលនាំសត្វទៅរួចចាក់ទុកឯងអញ្ចឹងសាសនារបស់យើងគឺព្រះសម្មាសម្ពុទ្ធដែលទូលមានសត្វឲ្យរួចចាក់ទុកបានស្គាល់សាសនានៅញាតិញោមស្គាល់នៅបើអញ្ចឹងបានស្គាល់ហ៎មុននឹងមិនស្គាល់ទេញាតិញោមអីតើអញ្ចឹងត្រង់ហ្នឹងឯងដែលថាទៅប្រាប់មិត្តភ័ក្តិថាឥឡូវយើងទៅបួសទៅចុះនិយាយមុនទៅបួសទៅបបួលគ្រូសិនកែលោកគ្រូទៅដែរព្រោះគ្រូចេះវិជ្ជាតែប៉ុណ្្នឹងរកកន្លែងរួចចាក់ទុកមិនទាន់ឃើញផងទៅបបួលគ្រូបបួលគ្នាទៅសំណាក់គ្រូសេនជ័យគ្រូសេនជ័យគិតថា
បើសិនជាបបូលយើងទៅយើងទៅយើងនឹងអ្នកល្បីមួយដែរប្រកែខាងកូនសិស្សមកសុំរៀនសុំអីដែរបើឯងទៅសំណាក់សមណៈគោដំទៅឯងត្រូវសិស្សសមណៈគោដំវាអន់អ្នកខ្លាចអន់ណាញាតិញោមធ្លាប់តែក្រានបើដែរទៅធ្វើសិស្សសមណៈគោដំក្រៃលោកវាអន់មិនខ្ចីទៅញាតិញោមតើមិនខ្ចីទៅកោលិតាឧបទេសបបូលមិនក៏មិនទៅបបូលមិនក៏មិនទៅទៅបានគ្រូសញ្ជ័យរៀបអន់ចិត្តសួរថាឥឡូវហ្នឹងលើលោកនេះមនុស្សឆ្លាតនិងមនុស្សល្ងង់មនុស្សណាច្រើនជាងគេកោលិតាឧបទេសៈឆ្លើយព្រមគ្នាថាមនុស្សល្ងង់ច្រើនជាងមនុស្សឆ្លាតអើឥឡូវអ្នកឯងនាំអ្នកឆ្លាតឆ្លាតទៅអស់ទុកអ្នកល្ងង់ល្ងង់ឲ្យយើងពពូលគ្នាកូនសិស្សទាំងប្រមាណក្រៅពីហ្នឹងបែរស្មានតែអ្នកល្ងង់ញាតិញោមយកទៅទាំងអស់មានដឹងឲ្យមួយញាតិញោមអ្នកសិស្សអ្នកឆ្លាតទាំងអស់ឯអ្នកល្ងង់ល្ងង់250អ្នកសឹកពីបរិភពជួទៅផ្ទះវិញទៅសល់250អ្នកទៅតាមឧបទេសកោលិតៈទៅកាន់វត្តវេលវ័នណាញាតិញោមទៅបួសបួសជាក្នុងសំណាក់ព្រះសាស្តាព្រះអង្គជាម្ចាស់នៃយើងហ្នឹងពេលដែលបួសហើយញាតិញោមព្រះមហាមោគលានណាព្រោះព្រះសារីបុត្រថ្មធ្លាប់សម្ដែងហើយញាតិញោមចាំដល់ពេលស្ដាប់វត្ថុទៅឬប្រវត្តិព្រះសារីបុត្រដែរតែព្រះមហាមោគលានណាបួសហើយបានត្រឹមតែ7ថ្ងៃទេបានសម្រេចធម៌មុនព្រះសារីបុត្រព្រះសារីបុត្របួសហើយបាន15ថ្ងៃបានសម្រេចធម៌ក្រោយព្រះមហាមោគលានហេតុអីបានមិនទាន់បួសហៅថាកោលិតៈចុះដល់បួសហើយហេតុអីបានឈ្មោះថាព្រះមហាមោគលានញាតិញោមហើយញោមឆ្ងល់អត់ឆ្ងល់អត់កាលពីមិនទាន់បួសឈ្មោះកោលិតៈតើតើបួសហើយហេតុអីបានតែឈ្មោះមោគលានដោយព្រះសារីបុត្រកាលមិនទាន់ឈ្មោះដល់មិនទាន់បួសឈ្មោះថាឧបទេសៈហើយចិត្តទៅបួសហើយមិនក៏ឈ្មោះថាសារីបុត្រពាក្យថាសារីបុត្រម្ដាយលោកឈ្មោះថានាងសារីព្រាហ្មណីណាញាតិញោមតើឪពុកលោកឈ្មោះថាឧបទេសៈព្រាហ្មតើគេហៅគេហៅសារីបុត្របានន័យថាបុត្ររបស់នាងសារីណាញាតិញោមពួកគេល្បីគេមិនមែនល្បីតកូលហ្នឹងគេមិនមែនល្បីសារីបុត្រល្បីមោគលានទេមិនមែនល្បីកោលិតៈល្បីឧបទេសៈទេគឺតកូលគេមានគេល្បីត្រកូលណាញាតិញោមល្បីឪពុកល្បីម្ដាយគេអត់ស្គាល់កូនចៅឈ្មោះអីទេដូចញាតិញោមសួរមើលបារាក់អូបាម៉ាកូនគាត់ឈ្មោះអីខ្លះញាតិញោមនៅអាមេរិកប្រធានាធិបតីសពថ្ងៃស្គាល់ទេអត់ទេគេស្គាល់តែបារាក់អូបាម៉ានឹងឯងណាញាតិញោមណាប្រធានាធិបតីអញ្ចឹងឧបទេសៈនិងកោលិតៈគេអត់ស្គាល់គាត់ទេតែគេស្គាល់ឪពុកគាត់ម្ដាយគាត់អញ្ចឹងម្ដាយព្រះសារីបុត្រឈ្មោះតែនាងសារីគេហៅកាត់ថាសារីបុត្រគឺបុត្ររបស់នាងសារីណាញាតិញោមស្ដាប់តើណែតើមកបួសក៏អូបុត្ររបស់នាងសារីមិនមែនគេហៅអញ្ចឹងគឺហៅថាសារីបុត្រដោយសំអាងថាបុត្ររបស់នាងសារីមកបួសហើយគេហៅថាព្រះសារីបុត្រណាញាតិញោមដល់ព្រះមហាមោគលានហេតុអីគេមិនហៅថាកោលិតៈដោយតកូលរបស់លោកមោគលានកោតញាតិញោមមែនអញ្ចឹងគេល្បីតកូលលោកអ្នកមានអ្នកធូរធារអញ្ចឹងបានគេដាក់ឈ្មោះលោកថាមោគលានទៅព្រះមហាមោគលានទៅហើយគេហៅតគ្នាថាព្រះមហាមោគលានទៅតែជាអកុសលញាតិញោមសាងប្រភ្នំហើយមិនទាន់សម្ដេចធរនោះពេលដែលថ្ងៃមួយព្រះដ៏មានពុភិកជាអង្គម្ចាស់ព្រះអង្គគង់នៅនឹងភេសកលាមិកទាយវ័ននៅឯសុងសុមាគិរីនគរសសអុកងោស
ដសសអូងជើងសសអូមសអាគិរីកសអេរសអីណាញាតិញោមសងសមាគិរីនកក្នុងនកហ្នឹងគឺនៅនឹងទឹកដីរបស់ក្រុងរាជគ្រឹះដូចគ្នាប៉ុន្តែការដែលព្រះដ៏មានពភៈជាអង្គម្ចាស់ព្រះអង្គទ្រង់បាននិមន្តទៅសម្ដែងព្រះធម៌នៅកាន់ទីនោះទីកន្លែងនោះនិយាយអំពីព្រះមហាមុគលានណាញាតិញោមនៅឯកាឡានៅឯកាឡាវៈកាឡាវាមុតតកក្រៀមមុតតក្រៀមកំពុងតែប្រົບសេចក្តីព្យាយាមប៉ុន្តែព្យាយាមបដាងក់បដាញាតិញោមមនុស្សចូលចិត្តរឿងដេកច្រើនហ្នឹងព្រះមហាមុគលានហ្នឹងណាញាតិញោមកាលមិនទាន់សម្ដេចធរព្យាយាមចម្រើនធរបដាងក់បដាចម្រើនបដាងក់បដាចម្រើនបដាខ្ជិលបដាព្រះមហាមុគលានហ្នឹងឯងញាតិញោមងោកអញ្ចឹងឯងយើងឥឡូវមិនងោកទេមែនទេញាតិញោមណាតាំងហេងសួយដែរមែនទេញាតិញោមណាហ្នឹងឯងហេងសួយដែរទេតែព្រះមហាមុគលានកំពុងតែងោកងុយងោកងុយនៅឯហ្នឹងកាលៈវាតមុតតកក្រៀមហ្នឹងឯងចិត្តនឹងក្រុងរាជគ្រឹះព្រះដ៏មានពភៈកំពុងតែសំដែងធោះឯណោះព្រះអង្គឃើញដោយទិព្វចក្ខុថាឥឡូវនេះព្រះមោគលានឹងកំពុងតែមានអារម្មណ៍ថាងប់ងុយហើយអញ្ចឹងមិនជាប្រយោជន៍ដើម្បីក្នុងការសម្រេចធម៌ឡើយដូច្នេះគួរណាស់ចេញអំពីទីនេះដើម្បីឆ្ពោះទៅជួយព្រះមហាមោគលានតែព្រះអង្គអត់ទៅតែខ្លួនព្រះអង្គទេបាននេះតែព្រះអង្គកំពុងសម្ដែងធម៌ឯហ្នឹងទៅព្រះរូបរបស់ព្រះអង្គមួយទៀតប្រកាសនៅមុខព្រះមហាមោគលានមួយទៀតញាតិញោមរូបសម្ដែងធោះនៅសម្ដែងធោះរូបមួយទៀតផងនៅមុខព្រះមហាមុគលានឯកលាវាតមុតកក្រៀមឯណោះចំណែកព្រះដ៏មានពភៈព្រះអង្គនៅឯសង្ឃសុមេរគិរីសង្ឃសុមេរគិរីនគរនេះទេញាតិញោមហើយព្រះអង្គប្រកាសនៅមុខព្រះមហាមុគលានទៅបានព្រះអង្គសួរមនាលមុគលានណៃងក់អត់កុហកព្រះទេណាញាតិញោមបើពិតព្រះអង្គខ្ញុំព្រះអង្គងក់មែនប៉ុន្តែយើងឥឡូវអាចកុហកខ្លះណាញោមណាបើស្ដាប់ផងតែខ្ញុំឯងងក់ហ៎អត់ងក់ផងណាញាតិញោមតែព្រះមហាមុគលានអត់កុហកទេដងសួរតែណៃងក់ថាបើពិតព្រះអង្គខ្ញុំព្រះអង្គងក់មែនហេតុអីបានណៃងក់មិនដឹងយ៉ាងម៉េចព្រះអង្គចរិតចរិយាឲ្យតែធ្វើអ្វីមួយតែងតែងក់អញ្ចឹងឯងដើរចង្ក្រមក៏ងក់អ្វីក៏ងក់នឹងមិនទាន់សម្រេចធម៌ទៅបានព្រះដ៏មានពភៈជាអង្គម្ចាស់ព្រះអង្គទ្រង់លើកនៅធរកំចាត់បងភៀបងុយងក់8យ៉ាងចង់ស្ដាប់ទេញាតិញោមហ្នឹងហើយនេះធរនេះកំចាត់បងមនុស្សងក់ហ្នឹងញាតិញោមអ្នកណាងក់ញោមស្ដាប់ធរ8យ៉ាងហ្នឹងលែងខ្ចីងក់ហើយញាតិញោមណាហ្នឹងព្រះមហាមុគលានហ្នឹងដោយសារព្រះអង្គលោកងក់អញ្ចឹងបានព្រះសម្មាសម្ពុទ្ធលើកឡើងនៅធរកំចាត់បងភៀបងុយងក់ភៀបងក់ភៀបល្ងុយសម្រានហ្នឹងដើម្បីកំចាត់បងនិភៀបហ្នឹងចេញព្រោះអីកាលណាងុយងក់កាលណាតិចតិចល្ងុយសម្រានគឺពេលវេលាស៊ីសុកនឹងຕົកដោយតទេតទេណាញាតិញោមណាស៊ីសុកຕົកឯងញាតិញោមពេលញោមសម្រានលក់ស៊ីឯងញាតិញោមយើងមើលពេលថ្ងៃហ្នឹងតាំងបើកភ្នែកឥឡូវចិត្តលេចថ្ងៃវិញញាតិញោមមែនដូចតំណងយូរជាងពេលយប់ឯងញាតិញោមតំណងយូរអត់បានអីបានដោយសារយូរដោយសារពេលយប់ញោមសម្រានហើយតោះភ្ញាក់ម៉ោង5ឯណោះភ្ញាក់ម៉ោង6ឯណោះមិនលឿនបើលក់ម៉ោង8ភ្ញាក់ម៉ោង5ញាតិញោមណាលឿនញាតិញោម
លឿនអាយពេលថ្ងៃពេលខ្លះញោមបានសម្រាប់តាំងព្រលឹមដល់ល្ងាចពេលថ្ងៃដូចជាយូរជាងពេលយប់តែពាក្យចាស់លោកថាយប់យូរសម្រាប់អ្នកដេកមិនលក់ផ្លូវឆ្ងាយសម្រាប់អ្នកស្បាយកម្លាំងវិលវត្តសង្សារវែងឆ្ងាយសម្រាប់អ្នកដែលមិនឃើញធរយប់យូរបានសម្រាប់តែអ្នកដេកមិនលក់ទេញាតិញោមអ្នកដេកអត់លក់យប់ហ្នឹងយូរញោមណាណាញោមណាគណៈកណាក៏កំណាញ់តើយប់យូរសម្រាប់អ្នកដេកមលក់អញ្ចឹងយប់នឹងវាឆាប់សម្រាប់តែអ្នកដេកលក់ហើយដេកលក់យើងគិតមើលញាតិញោមមកលក់ដូរលក់អីវ៉ាន់លក់តំណែងហើយនឹងដេកលក់សរសេរខុសគ្នាអត់ញាតិញោមញោមខុសដែរអត់មើលញោមណាថាខុសលើកដៃទេមកដូចឯខុសញោមលក់តំណែងណាញោមថាហេខ្ញុំចង់លក់ប៉ណ្ណេះគេសរសេរលកបតមែនទេញាតិញោមចឹងញោមដេកលក់ហ្នឹងគេសរសេរចឹងដែរអត់សេដូចគ្នាអត់បើសរសេរដូចគ្នាបាននេះតែពេលដែលញោមពងតែលក់គឺញោមលក់ហើយញាតិញោមលក់ពេលលក់វេលាឲ្យទៅម៉ាច់ជុះរៀចហើយដឹងហេញាតិញោមញោមដឹងអត់ចឹងសរសេរអត់ខុសគ្នាហ្នឹងដោយសារពេលហ្នឹងញោមពងតែលក់ដូចគ្នាហើយលក់អីញាតិញោមបើអ្នកសម្រាប់ពេលថ្ងៃក្តីអារឿងយើងថាពេលយប់សេងណាពេលថ្ងៃក្តីញោមសម្រាប់ញោមអត់សម្រាប់ក្នុងពេលខ្លះពេលបាយហើយញោមត្រូវទម្លាប់ថាបើមិនបានថ្មិច15នាទីឬកន្លះម៉ោងដូចជាមិនសូវស្រួលខ្លួនណាញាតិញោមណាដល់ពេលបានថ្មិចបន្តិចទៅដូចរឿងស្រួលខ្លួនបន្តិចណាញាតិញោមអើដល់ពេលអ្នកដែលគេអត់ថ្មិចគេយកតែពេលកន្លះម៉ោងរបស់ញាតិញោមដែលលក់ចោលហ្នឹងគេទិញយកបាត់គេទិញយកញាតិញោមញោមលក់បាត់គេទិញយកញោមលក់ហើយណាញាតិញោមញោមធ្លាប់ឧទាហរណ៍ដេកខោតាចោះណាញាតិញោមណាឬក៏ដេកអាវចៅដេកអាវកូនឧទាហរណ៍ពេលហ្នឹងញោមលក់ឲ្យគេគេទិញយកគេយកទៅដេកគេអាចដេកហើយអាវមួយមុនអ្នកដែលលក់កន្លះម៉ោងណាញោមមែនទេមែនអត់ញោមអ្នករស់ស៊ីរត់ទទួលទានគ្រប់គ្នាញាតិញោមដែលញោមសម្រានលក់ញោមមិនបានប្រកបអាជីវកម្មពេលនោះអ្នកដែលគេអត់ទាន់សម្រានគេទិញរបស់ញោមយកបាត់តែទាំងអ្នកលក់ក្តីទាំងអ្នកមិនសម្រានលក់ក្តីញោមត្រូវតែលក់ឲ្យម៉េចជក់គ្រប់គ្នាគេកំពុងតែមកទិញញាតិញោមដឹងគេមកទិញអត់ញាតិញោមដឹងទេសោះថ្ងៃហ្នឹងបើគេទិញគេទិញតាំងនៅក្នុងពោះម្ដាយមកហើយគេទិញក្នុងពោះម្ដាយទិញរហូតដល់ក្រៅពោះម្ដាយទៀតញាតិញោមឥឡូវហ្នឹងទិញចិត្តប្រមូលយកអស់ហ่ะគេមកទិញម្ដងតិចម្ដងតិចម្ដងតិចឥឡូវហ្នឹងគេទិញចង់អស់ហើយតិចទៀតអស់ហើយញោមណាតិចទៀតគេរឹបអស់យកអស់ហ่ะដឹងហ៎ដឹងអត់បាទតិចទៀតគេមកទិញយកទាំងអស់ដល់គ្នាណាគ្មានណាមួយអត់យកហ៎ញាតិញោមអញ្ចឹងពេលហ្នឹងគឺជាពេលលក់សម្រាប់ញាតិញោមទៅបានព្រះដ៏មានពភៈព្រះអង្គប្រដៅព្រះមហាមុគលៀងតែឯងឈប់ងងុយទៅឈប់ងោកទៅបើមិនអញ្ចឹងអ្នកឯងស្វែងរកនៅការត្រាស់ដឹងមុខធម៌មិនឃើញទេការយល់ច្បាស់នៅធម៌ជាន់ខ្ពស់មិនឃើញទេទៅបានព្រះអង្គសំដែងនៅពធទាំងឡាយ8ប្រការក្នុងទាំងឡាយ8យ៉ាងញាតិញោមទី1បើសិនជាល្ងុយញាតិញោមទី1បងសំដែងតែមានសញ្ញាយ៉ាងណាការងប់ងុយនោះរមែងគ្របសង្កត់បានគួរធ្វើចិត្តដែលជាប់ដោយសញ្ញានោះពេលដែលយើងល្ងុយស្ដាប់យល់ទេប៉ណ្ណឹងយល់ទេ
ម្ដងទៀតចាំយល់ណាញាតិញោមចាំតិចទៀតចាំយល់កុំអែលបានន័យថាញោមត្រូវល្ងុយទម្លាប់ញោមល្ងុយពេលស្ដាប់លោកទេសឲ្យតែលោកទេសព្រោះគឺល្ងុយតែមកកណាមដឹងអាម៉េចដេចគុណឲ្យតែព្រោះគឺល្ងុយអញ្ចឹងគេយកអារម្មណ៍នៃការល្ងុយពេលដែលលោកទេសយកជំនះពេលដែលទេសត្រូវល្ងុយនឹងសាក់ពេលទេសនឹងទៀតហើយតាំងចិត្តនឹកអារម្មណ៍ចាប់យកនៅអ្វីដែលចង់បានអ្វីដែលត្រូវការគឺការស្ដាប់ធម៌បើញោមធ្លាប់តែងប់ពេលស្ដាប់ធម៌យកសំឡេងធម៌ហ្នឹងឲ្យតាំងចិត្តស្ដាប់ធម៌លែងងប់ហើយញាតិញោមនឹងព្រះអង្គបរិញ្ញព្រះមហាមុខលានទេមិនមែនថាបរិញ្ញញាតិញោមទេតើប៉ុន្តែគិតខ្លួនឯងបើយើងអត់ងប់អីទេបើយើងធ្លាប់ងប់យើងស្ដាប់ធម៌ហ្នឹងទៅបែបជាអាចដឹងខ្លះដែរណាញាតិញោមណាណាញោមបើព្រះសម្មាសម្ពុទ្ធព្រះអង្គបរិញ្ញព្រះមហាមុខលានចឹងឯងបើសិនជាងប់ដោយសញ្ញាណាគ្រប់សង្កត់សញ្ញាយើងហើយខ្លួនយើងហើយយកចាប់យកនៅសញ្ញានោះជាអារម្មណ៍ឲ្យបានលែងងុយលែងងប់លែងខ្ជិលលែងច្រអូសហើយណាញាតិញោមណាទី2ទី2ព្រះអង្គបដៅព្រះមហាមុខលានថាធម៌ទាំងឡាយណាដែលអ្នកបានស្ដាប់ហើយធម៌ទាំងឡាយណាដែលអ្នកបានរៀនហើយគប្បីពិចារណានៅធម៌នោះស្ដាប់នៅធម៌នោះដោយរឿយរឿយក៏លែងងប់ដែរញាតិញោមឯងឈប់ល្ងុយឈប់អីហ្នឹងគឺដោយសារស្ដាប់ធម៌នោះឲ្យរឿយរឿយប្រណិប័តពិចារណារៀនសូត្រនៅធម៌នោះក៏ឲ្យរឿយរឿយទី3ធម៌ទាំងឡាយអណាដែលបានរៀនហើយដែលបានស្ដាប់ហើយគប្បីស្វាធ្យាយតន្ទិញឲ្យឮឮសូត្រឲ្យឮឮក៏អត់ល្ងុយដែរញាតិញោមញោមបើសោតខ្សឹបខ្សឹបនឹងញាតិញោមចំណាំឡើងផ្្វាយគុំព្រះចិត្តភ្លឺម៉ោង4ម៉ោង5ណាញាតិញោមសោតខ្សឹបខ្សឹបនឹងមកអត់ទាំងអស់ហ្នឹងញាតិញោមប៉ុន្តែបើដាក់ឲ្យខ្លាំងខ្លាំងបើថាអ្នកមោតាសៈពកវៈតោដាក់ឲ្យខ្លាំងខ្លាំងបែបមិនងប់ទេណាញាតិញោមណាណាញោមស្ដាប់ធម៌អញ្ចឹងដែរបើអាត្មានៅតែផ្អែមជាមួយញាតិញោមនឹងខ្សឹបខ្សឹបនឹងអត់សឡុតខ្លាំងបំងប់ដែរឥឡូវហ្នឹងមែនទេញាតិញោមចឹងបានដាក់ឲ្យខ្លាំងខ្លាំងតិចទៅណាញាតិញោមណាព្រោះពេលខ្លះការដែលយើងទាំងអស់គ្នាធ្វើអីក៏ដោយពេលដែលយើងល្ងុយខំស្រែកច្រៀងខំថាខំច្រៀងប្រឡប់ខំធ្វើនេះធ្វើនោះអាហ្នឹងអត់ល្ងុយទេអាហ្នឹងក្នុងចំណុចទី3ដែលព្រះដែលមានវិភាជាអង្គម្ចាស់ព្រះអង្គឲ្យសូត្រឲ្យខ្លាំងខ្លាំងសូត្រឲ្យឮឮឲ្យពឹសស្ដានេះធម៌ព្រះអង្គបរៀនព្រះមហាមុខលានឈប់ឲ្យល្ងុយដើម្បីឲ្យសម្ដែងធម៌ព្រោះអីបួសហើយឲ្យប្រណិប័តធម៌គិតទៅពីងក់គិតទៅពីងុយគិតទៅពីល្ងុយចំណែកចំណុចទី4គឺត្បាល់ត្រជាទាំងសងខាងនេះញាតិញោមព្រះអង្គលោកប្រាប់ថាត្បាល់ត្រជាទាំងសងខាងហើយយកបាតដៃមកអង្អែលខ្លួនថ្នមថ្នមនេះញាតិញោមណានឹងព្រះអង្គប្រាប់បដៅអញ្ចឹងបានន័យថាពងល្ងុយញោមពងស្ដាប់ធម៌នឹងងក់អើយងក់យកស្លាប់មាត់របស់ត្បាល់ត្រជាលែងងក់ហើយញាតិញោមបើមិនជឿសាដូចព្រះលោកថាម្ដងវិញញោមអីសាម្ដងមើលញាតិញោមពេលល្ងុយហ្នឹងញោមយកស្លាប់មាត់របស់ត្បាល់ត្រជាទាំងសងខាងណាហើយយកបាតដៃរបស់យើងយកមកអង្អែលសាច់យើងថ្នមថ្នមទៅឥឡូវរបៀបដូចថាទៅសើផងអីផងត្បាល់ជាតិនឹងផងអាហ្នឹងបែបជាមិនងក់ទេណាញោមណាហ្នឹងមិនមែនលោកប៉ាឡោទេទេព្រះអង្គអ្នកទេណាញាតិញោមព្រះអង្គអ្នកសំដែងឲ្យព្រះមហាមុខលានស្ដាប់
ឲ្យត្បាល់ទៅជាទាំងសងខាងទៅលែងងោកលែងងុយហើយណាញាតិញោមអើចំណុចទី5ត្រូវតែពេលល្ងុយងើបឈរឲ្យមើងម៉ាក់ពេលល្ងុយពេលងក់ពេលអង្គុយងើបឈរឲ្យមើងម៉ាក់ហើយទៅលុបទឹកនៅក្នុងពាងយកទឹកយកមកលុបមុខពេលនោះលុបមុខហើយព្រះអង្គថាក្លេកមើលឆ្វេងមើលស្ដាំហើយងើយទៅមើលផ្កាយឥឡូវលែងល្ងុយដែរញាតិញោមមែនមែនញោមសាក់លមើលមែនអត់ពេលល្ងុយញោមយកទឹកមកលុបមុខស្វាងហ៎អញ្ចឹងបានតែព្រះអត្តហកយើងណាញោមណាពេលល្ងុយទៅយកទឹកមកលុបមុខស្វាងស្វាងហើយក្លេកមើលឆ្វេងមើលស្ដាំអស់ចិត្តងើយមើលទៅលើទៀតអស់ចិត្តមកអង្គុយវិញរៀងស្វាងបន្តិចស្ដាប់ធម៌បន្តទៀតណាញាតិញោមហ្នឹងហើយនេះព្រះសម្មាសម្ពុទ្ធជាអង្គម្ចាស់ព្រះអង្គពរៀនព្រះមហាមោគ្គលានក្នុងចំណុចនៃទី5ទី6អ្នកគួរទុកក្នុងចិត្តដោយយកនៅអលោកសញ្ញាសម្គាល់នៅពន្លឺពេលអាត្រិតសម្គាល់ថាដូចពេលថ្ងៃបានន័យថាពេលនោះកំពុងតែពេលយប់ស្ងាត់សូន្យយប់មើលអីក៏មិនឃើញពេលនោះនឹកឃើញតែពេលសម្រាន់ទេពេលយប់នឹកឃើញពេលងក់ពេលយប់នឹកឃើញពេលល្ងុយតែលោកថាឲ្យយកអារម្មណ៍បីដូចជាពេលថ្ងៃពេលថ្ងៃដើរទៅណាក៏បានពេលថ្ងៃលេងអីក៏បានធ្វើអីក៏បានទៅនេះក៏បានទៅនោះក៏បានយកអារម្មណ៍គិតពេលថ្ងៃលេងល្ងុយដែរខ្ញុំដែរឃើញអ្នកលេងបៀនៅអត់ដែរទៀតណាមិនជឿតែអត់ដែរអើបើលោកសង់ហ្នឹងនៅជីឡានឃើញគេលេងបៀដែរនឹងញាតិញោមហើយមុំញោមប្រសក់ទៀតនោះណាញោមណាអ្នកលេងបៀញោមដែរដឹងអ្នកលេងបៀមកយប់ទៅព្រឹកជឿតែអត់ល្ងុយដែរញាតិញោមជឿមិនជឿញាតិញោមជឿអត់លេងបៀអត់ល្ងុយដែរដោយសារអីដោយសារឃើញសលឹកបៀមានភ្លើងប្រចាំងគិតតែស្មានតែមិនមែនយប់ស្មានតែថ្ងៃដែរឃើញក្របបៀហ្នឹងញាតិញោមឃើញក្របបៀហ្នឹងស្មានពេលថ្ងៃសម្លឹងសម្លឹងមើលក្របបៀមកយប់ទៅព្រឹកតាំស្រួលព្រឹកបែកអាចថ្ងៃភ្លឺអ្វីទៅមកផ្លែតណាញោមណាហ្នឹងទ្រឹស្ដីអ្នកលេងបៀហ្នឹងគេយកមកអញ្ចឹងហើយព្រះអង្គលោកសំដែងអញ្ចឹងញាតិញោមចង់ឲ្យអ្វីដែលមិនល្ងុយដេកកាន់យកនៅពន្លឺណាដែលភ្លឺស្វាងព្រះអង្គផ្ដាំអញ្ចឹងមិនមែនផ្ដាំឲ្យមនុស្សលេងបៀទេព្រះអង្គផ្ដាំឲ្យយកពន្លឺភ្លឺស្វាងឲ្យពេលយប់គិតឃើញដោយពេលថ្ងៃចំណុចទីប្រមាណហ្នឹងញាតិញាតិយកមិនចំណុចទីប្រមាណទី6ចំណុចទី7អ្នកគួរតែអធិដ្ឋានចង្ក្រមតាំងចិត្តអធិដ្ឋានធ្វើចង្ក្រមភាវនាត្រឡប់ទៅត្រឡប់មកដើរទៅដើរមកក៏មិនល្ងុយដែរហើយទី7គឺចូលចាំនៅធម្មទម្លាប់ទម្លាប់របស់ព្រះសាស្តាគ្រប់ព្រះអង្គពេលដែលព្រះអង្គផ្ទំក៏ឆាប់ភ្ញាក់ដែរញាតិញោមទម្លាប់អញ្ចឹងញាតិញោមទី8ហ្នឹងទម្លាប់របស់ព្រះអង្គគ្រប់អង្គញាតិញោមកាលណាព្រះអង្គផ្ទំហើយជើងឆ្វេងរបស់ព្រះអង្គត្រូវតែដាក់ត្រួតលើជើងស្ដាំអត់ដែរជើងឆ្វេងហើយជើងស្ដាំដាក់ស្មើគ្នាទេយើងសម្រានពេលខ្លះជើងឆ្វេងហើយជើងស្ដាំស្មើគ្នាណាញាតិញោមខ្ញុំដែរឃើញគំនូរព្រះអង្គព្រះដេពានណាដែរឃើញណាខ្ញុំដែរឃើញហេតុអីបានគេមិនដែរឃើញគូព្រះអង្គព្រះដេពានផ្ងាញាតិញោមដោយសារព្រះអង្គទម្លាប់ព្រះអង្គមិនដែរសឹងផ្ងាទេគឺតែងតែយកជើងឆ្វេងដាក់ត្រួតលើជើងស្ដាំហើយព្រះអង្គបែរប្រភេទណាតាមបទីព្រះអង្គទៅតែទម្លាប់តែងតែយកជើងឆ្វេងត្រួតលើជើងស្ដាំហើយព្រះអង្គបញ្ជាក់ប្រាប់ព្រះមហាមោគ្គលានថានេះ
គឺពេលណាវេលាណាដែលមានឧបតវៈហេតុមានភ័យមានអាសន្នគឺស្ទុះលឿនជាងអ្នកដេកផ្ងាញោមមែនមែនហើយមើលព្រះអង្គលោកអ្នកសំដែងញាតិញោមព្រះអង្គដូចអត់ទីដូចអត់សូវខុសណាញោមណាអាអ្នកដេកផ្ងាងើបមិនសូវរួចបើក្បាលពោះធំទៀតចាប់ហ្នឹងញាតិញោមតើងាយងើបរួចទេហើយបើសិនជាដូចព្រះព្រះអង្គថាពេលសឹងត្រូវតែយកជើងឆ្វេងត្រួតមកលើជើងស្ដាំសឹងក៏រួចហើយភ្ញាក់បញ្ហាអសន្នក៏លឿនមុនអ្នកដេកត្រង់ដែរញាតិញោមទាំងឡាយ8យ៉ាងនេះព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់បង្រៀនព្រះមហាមោគ្គល្លានស្ដាប់ហើយអនុវត្តតាមលែងងោកញាតិញោមលែងងុយលែងងោកលែងខ្ជិលចម្រើនមេត្តាភាវនាធម៌ទៀតសួរព្រះតមានុភាពព្រះអង្គសម្ដែងធម៌ប្រាប់ផ្លូវណាដែលផ្លូវរួចចាក់ទុកចាក់ទុកនឹងដើម្បីអីខ្លះកើតតើចាក់ទុកផ្លូវណាខ្លះដែលរលាស់ខ្លួនដើម្បីចេញចាក់សង្សារវដ្តទាំងមូលបានព្រះអង្គសម្ដែងធម៌រហូតព្រះមហាមោគ្គល្លានស្ដាប់ធម៌នោះចប់ស្ដាប់ចប់ហើយរាគៈក្តីទោសៈក្តីមោហៈក្តីខ្ចាត់ខ្ចាយចេញអំពីព្រះរាជកាយរបស់ព្រះមហាមោគ្គល្លានព្រះមហាមោគ្គល្លានក៏ដល់នៅព្រះអរហត្តផលសម្ដេចធម៌ជាន់ខ្ពស់ទៅញាតិញោមលែងល្ងុយលែងងោកលែងមាននៅរាគៈលែងមាននៅទោសៈលែងមាននៅមោហៈដល់នៅអរហត្តផលណាស់ញាតិញោមក្រណបាលសម្ដែងល្ងុយ8យ៉ាងព្រះមហាមោគ្គល្លានលែងល្ងុយលែងល្ងុយហើយប្រណិប័តធម៌បានសម្ដេចជាព្រះអរហន្តទៅព្រះអង្គតែងតាំងព្រះមហាមោគ្គល្លានជាអគ្គសាវកឆ្វេងក្នុងពុទ្ធសាសនាដែលមានអេតតកៈកំពូលផ្នែកខាងរិទ្ធនៃផ្នែកខាងរិទ្ធយ៉ាងម៉េចញោមក្នុងអធិកថាធម្មបទលោកបជាកាលព្រះអង្គធ្វើយមកបរិហារកាលនោះពួកនិក្រណនេរដ្ឋីប្រកាសធ្វើបរិហារជាមួយព្រះសម្មាសម្ពុទ្ធហើយព្រះដ៏មានពុភៈព្រះអង្គកំណត់ថាត្រូវតែធ្វើបរិហារនៅក្នុងក្រុងសាវត្ថីនៅលើដើមស្វាយព្រះអង្គលោកទ្រង់កំណត់ខ្លួនលោកអញ្ចឹងសាវកទាំងអស់មានព្រះមហាមោគ្គល្លានក្តីព្រះមហាមោគ្គល្លានថាបបិទ្ធព្រះអង្គសូមព្រះអង្គនឹងមិនបាច់ធ្វើដោយខ្លួនព្រះអង្គទេកិច្ចការប៉ុណ្ណឹងព្រះអង្គទុកឲ្យខ្ញុំព្រះអង្គធ្វើដោយខ្លួនឯងបានហើយព្រះដ៏មានពុទ្ធិអង្គសួរមនាលមោគ្គល្លានតើអ្នកប្រុងធ្វើនឹងអ្នកធ្វើយ៉ាងម៉េចថាខ្ញុំព្រះអង្គផ្ដាក់ក្តាប់ផែនដីទាំងមូលនៅក្នុងបាតដៃអ្នកញាតិញោមមែនធ្វើឲ្យផែនដីទាំងមូលនៅក្នុងបាតដៃហើយព្រះអង្គសួរហើយចុះបើមោគ្គល្លានឯងយកផែនដីមកក្តាប់នៅដៃចុះតថាគតណែឯងទុកឲ្យណាថាព្រះអង្គខ្ញុំព្រះអង្គលើកដាក់លើស្មាខ្ញុំព្រះអង្គអ្នកញាតិញោមមើលញោមបើមិនចូលទុកចិត្តទេញោមមើលធម្មបទទៀតណាញាតិញោមណាមិនចេតថាទេញាតិញោមតាំងព្រះមហាមោគ្គល្លានថានឹងក្តាប់ផែនដីទាំងមូលនៅដៃហើយព្រះអង្គសួរថាចុះបើណែក្រាប់ផែនដីនៅណៃតថាគតណៃទុកឲ្យណាថាព្រះអង្គខ្ញុំព្រះអង្គលើកដាក់លើស្មាខ្ញុំព្រះអង្គហើយចុះសត្វលោកទាំងអស់នៅឲ្យណាសត្វលោកទាំងអស់ដាក់លើដៃខ្ញុំព្រះអង្គមកខាងទៀតតែនិក្រុននេះតបុតនឹងផែនដីត្រូវនៅក្នុងដៃរបស់ខ្ញុំតែដៃព្រះហស្តតែមួយឯងពេលនោះព្រះសម្មាសម្ពុទ្ធក៏មកឲ្យព្រះមហាមោគ្គល្លានធ្វើរិទ្ធនឹងដែរក្នុងពេលមួយញាតិញោមព្រះមហាមោគ្គល្លានព្រះអង្គកំពុងតែចង្ក្រំភាវនាដើរទៅដើរមកដើរទៅដើរមកស្រាប់តែមៀមានចិត្តបាបមៀមានចិត្តបាបនិមិត្តខ្លួនចូលក្នុងខ្លួនព្រះមហាមោគ្គល្លានណាញាតិញោមចូលក្នុងចូលរហូតដល់ក្នុងក្រពះ
ដើមទៅដើមមកចង្ក្រមភាវនារត់ទៅរត់មកក្នុងកពះមាមោគលានហ្នឹងណាព្រះមាមោគលានកំពុងសង្ក្រមភាវនាមើលអាការៈមិនស្រួលតើតែមើលអាការៈឃើញដូចជាមិនស្រួលពិចារណាតើខាងក្នុងហ្នឹងមានអីឃើញមានចិត្តបាបតើលើពេលឃើញមានចិត្តបាបចេញអំពីទីចង្ក្រមទៅកាន់លើព្រះវិហារអង្គុយសមាធិពេលភ្នែនទៅតាំងចិត្តអធិដ្ឋានទៅចម្រើននៅរិទ្ធឲ្យមៀនោះចេញមកអំពីខ្លួនព្រះមហាមោគលានវិញទៅបានមៀចេញបាត់ចេញមកពួនម្ចាំងមកខាងញាតិញោមនៃព្រះវិហារហ្នឹងហើយអត់ឲ្យមានឃើញស្រមោលឃើញរូបឃើញអីទេប៉ុន្តែព្រះមហាមោគលានព្រះអង្គធម្មនាលមៀមានចិត្តបាបមិនចាំបាច់ណែឯងពួនអាត្មាទេលើលោកនេះឋាននរៈក្តីឋានសួគ៌ក្តីឋានព្រំក្តីឋានអវជ័យមហានរៈយ៉ាងណាយ៉ាងណាក៏អាត្មាភាពទៅដល់ដែរតម្រាំនឹងមីឯងមកពួនអាត្មាប៉ុណ្ណឹងមិនស្មានតែអាត្មាមិនឃើញកាលពីអតីតជាតិអាត្មានេះធ្លាប់កើតជាមីមានចិត្តបាបឈ្មោះថាទុស្សីមីណែព្រះមហាមុខពលានធ្លាប់កើតជាមីណាញាតិញោមឈ្មោះថាទុស្សីមីដោយសារអំពើបាបនោះដើរជ្រែកចិត្តកាលព្រះដែលមានរភិមុនមុនចូលសន្ធិដ្ឋចិត្តពុទ្ធបរិស័ទឲ្យពុទ្ធបរិស័ទជេរប្រមាថព្រះអរហន្តឲ្យពុទ្ធបរិស័ទជេរប្រមាថសាវករបស់ព្រះដែលមានរភិសម័យមុនមុនពេលថ្ងៃមួយធ្វើឲ្យអាត្មាភាពនោះចូលសន្ធិដ្ឋក្នុងចិត្តពុទ្ធបរិស័ទបណ្ដាលឲ្យពុទ្ធបរិស័ទយកដុំថ្មគប់ចំបសីស័ករបស់អគ្គសាវកតាមទៅបែកបសីស័កហូរឈាមមកអាត្មានឹងត្រូវធ្លាក់នរកអស់សែននៃកម្មមកហើយកាលដែលនៅជាទុស្សីមីឥឡូវមីឯងបើសិនជាដឹងខ្លួនឯងមិនគួរគប្បីបំផ្លាញនូវអត្តភាពរបស់ខ្លួនឯងទៀតទេអស់ចាញាតិញោមអាចប្រដៅមីបានមីខ្មាស់ខ្លួនឯងត្រឡប់ទៅវិញបានមានរឿងដែលសម្ដែងក្នុងអត្ថកថាធម្មបទសរសើរអំពីគុណតម្លៃរបស់ព្រះមហាមោគលានជាច្រើនចុះទៅលេងឋាននរកមានចរិតនៅក្នុងឧស្សាតនរកទៀតញាតិញោមចរិតជាភ័ស្តុតាងរបស់ព្រះមហាមោគលានឡើងទៅកាន់ឋានតាវតង្គចរិតលក្ខណៈរបស់ព្រះមហាមោគលាននៅឯឋានតាវតង្គទៅដល់មើលវិមានបោះណន្តយោបាសកទៅដល់មើលវិមានបោះនាងទេវតិដាទៅដល់ហើយត្រឡប់មកវិញសួរព្រះបងថាឲ្យទៀតក្រែងមោគលានឯងទៅដល់ហើយចាំបាច់សួរទៅថាគាត់ធ្វើអីទៅដល់ហើយត្រឡប់មកវិញចង់បណ្ដាចិត្តរបស់មច្ឆរិយៈកោសយៈសិទ្ធិនៅឯក្រុងរាជគ្រឹះដែលចិត្តកំណាញ់បំបាក់មច្ឆាតតិឲ្យទៅជាសមាតតិនាំមច្ឆរិយៈកោសយៈសិទ្ធិតាំងពីក្រុងរាជគ្រឹះមកដល់ក្រុងសាវត្ថីដី45យោជន៍ឈានដល់មច្ឆានចុះពីផ្ទះដល់ល្មងញាតិញោមដល់វត្តចេតពុនអស់ចាញាតិញោមកំឡាំងរិទ្ធរបស់ព្រះមហាមោគលានដែលជាអេតតកៈផ្នែកខាងកំពូលរិទ្ធណាញាតិញោមណានេះក្នុងពុទ្ធសាសនាញាតិញោមបានជាចូលមកដល់ត្រង់នេះស្មៃចង់បញ្ជាក់ប្រាប់ញាតិញោមអ្នកដែលជាឧបាសកឧបាសិកាទាំងអស់គ្នាហ្នឹងណាញាតិញោមណាញោមបញ្ជាក់វាចូលមកដល់ហ្នឹងហ្នឹងកូនច្បងបាញ់មិញណាញាតិញោមកូនច្បងកូនបន្ទាប់ច្បងកូនបន្ទាប់ពើកូនពើគេហ្នឹងហើយព្រះអង្គបានផ្ដាំទុកក្នុងពុទ្ធសាសនាតាសាវកទាំង4ពួកនេះអ្នកថែព្រះពុទ្ធសាសនាយើងញោមយើងនឹងណាញោមណាអាត្មាញោមឧបាសក
ញោមឧបាសិកានិងសាមណេរគឺជាអ្នកជួយថែពុទ្ធសាសនាកុំស្អប់គ្នាញាតិញោមកុំស្អប់គ្នាឲ្យកុំនិយាយដើមគ្នាណាញាតិញោមកុំនិយាយដើមគ្នាឲ្យកុំថាឲ្យគ្នាកុំនិយាយគេគ្នារវាងបងប្អូនឯងណាញោមណាបងប្អូនយើងតាញាតិញោមបងប្អូនក្រោមមលុបព្រះពុទ្ធសាសនាបិតារបស់យើងគឺបិតាវិវត្តតាគឺព្រះដ៏មានវិភាកព្រះអង្គនាំយើងឲ្យចេញចាករួចអំពីវដ្តសង្សារចេះសាមគ្គីគ្នាដឹកនាំនាវាពុទ្ធសាសនាឲ្យឆ្ពោះទៅកាន់ទីឋានដ៏ប្រសើរញាតិញោមនិងនាំនាវាសត្វដែលយើងគ្រប់គ្នាគោរពយើងគ្រប់គ្នាជឿតាមរួចចាកទុកទាំងពួងបានអនុមោទនាហើយរួចចាកទុកទៅណាញោមណាបាទប៉ុណ្ណឹងចាស់ញាតិញោមណាការសម្ដែងពធទេសនារបស់ធម្មភាពក៏សំកាលវេលានឹងបញ្ចប់តែមុននឹងបញ្ចប់ពធទេសនាខ្ញុំកណ្ដាធម្មភាពសូមអធិស្ឋានអំពីសំណាក់អគុណចាស់ញោមញាតិទាំងអស់សូមអធិស្ឋានក្រៃលោកាសម្ដែងពធទេសនាមានចំណុចគុំសំរុំលើលោកខ្វះខាតដោយបាត់បានអក្ខរចេញជាអ្នកភាសាបាលីសម្ដីអត្ថាធិប្បាយបរិយាយបង្កប់ទឹកចិត្តទឹកបតីគុំចាស់ញោមញាតិទាំងអស់សូមព្រះមេត្តាមេត្តាអធិស្ឋានអភ័យទោសដោយសេចក្តីអនុគ្រោះចំពោះធម្មភាពអ្នកសម្ដែងបធរផងជាទីចុងបច្ច័តបធរសូមប្រគេនបុណ្យកុសលលោកម្ចាស់គ្រប់អង្គជូនបុណ្យកុសលញោមញាតិទាំងអស់សូមឲ្យជាអ្នកបានប្រកបដោយសេចក្តីសុខនិងសេចក្តីចម្រើនរួចចាកទុកទីបំផុតនៃជាតិដល់នៅព្រះនិព្វានគ្រប់ព្រះអង្គគ្រប់គ្នាសូមអនុមោទនាអនុមោទនាបុណ្យអនុមោទនាមគ្គផលអនុមោទនាអញ្ញាសង្ឃពេលអ្នកសម្បត្តាធរទេសនាសន្មតចប់ប៉ុណ្ណេះឯងអេវ៉ាំងពីម្សិលហ្នឹងតអំពីព្រះមហាមុខលានប្រវត្តិរបស់លោកបន្តិចព្រះមហាមោគលានកំពុលរិទ្ធតែទីបំផុតត្រូវចោ500នាក់កាប់ច្រាំដោយប្រហុកអញ្ចឹងញាតិញោមកំពុលរិទ្ធណាព្រះមហាមោគលានហ្នឹងគឺជាអគ្គសាវកឆ្វេងអេតតកៈផ្នែកខាងមានរិទ្ធព្រះមហាមោគលានចង់ហោះទៅឋានសួគ៌ទៅឋានសួគ៌បានចង់ហោះសំដែងបតិហាយកភ្នំដាក់នៅលើស្មាទាំងសងខាងក៏បានយកផែនដីប្រតិពីទាំងមូលដាក់នៅលើបាតដៃយកបរិស័ទពជាកសិករពុទ្ធបរិស័ទទាំងអស់ដាក់លើដៃម្ខាងទៀតក៏ព្រះមហាមោគលានធ្វើបានញាតិញោមមានសម្ដែងច្រើនដែលព្រះដ៏មានពភាកប្រងកោតសរសើរព្រះមហាមោគលានគឺជាអ្នកកំពូលខាងរិទ្ធមានសម័យថ្ងៃមួយព្រះមហាមោគលាននឹងឡើងទៅកាន់ឋានតាវតង្គញាតិញោមទៅកាន់ឋានតាវតង្គត្រង់វិមានរបស់នាងធីតាទេវធីតាមួយរូបឃើញវិមានស្រស់ស្អាតដូច្នេះទេពតាទេវធីតានឹងចុះមកឃើញព្រះមហាមោគលានថ្វាយបង្គំលោកថ្វាយបង្គំម៉ៃសួរបើប៉ិតលោកម្ចាស់ដល់ចម្រើនតើលោកម្ចាស់ទៅនិមន្តមកពីទីណាណាព្រះមហាមោគលានថាអាត្មាមកពីមនុស្សលោកអាត្មាឆ្ងល់ចុះបានចំណែកនៃបុណ្យអីហ្នឹងបាននាំគ្នាមកកើតឋានសួគ៌គ្រប់ពួកគ្នាអញ្ចឹងសត្វទេវធីតាអញ្ចឹងអត់មានទេវបុត្រទេណាញោមសិស្សស្រីស្រីអញ្ចឹងបាននិយាយយាយច្រើនបាត់តាតាអស់ណាយាយណានិយាយណាតបផ្អែមបន្តិចមិនកណ្ដា
នៅកន្លែងព្រះមហាមុខលានដែលលោកឡើងទៅឋានសួគ៌ហ្នឹងឋានតាវតកហ្នឹងទេវធីតាច្រើនអ្នកញោមមកថ្វាយអង្គមលោកទេវបុត្រអត់មានទេមិនដឹងទៅណាអស់ទេដូចយើងឥឡូវហ្នឹងចឹងរត់ទៅអស់ហើយនៅខ្លះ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 ហ្នឹងបែបសត្វទេវបុត្រទេតាកំភៃទៅហ្នឹងសម1000អ្នកបរិវារតោះលើពេលហើយព្រះមហាមុខលានលោកសួរសួរទេវធីតាម្នាក់ម្ដងម្នាក់ម្ដងសួរថាតើបានបំពេញបុណ្យអីបានមកកើតនៅទីនេះទេពតាទេវធីតាខ្លះអៀនណាញាតិញោមអៀនយ៉ាងម៉េចបុណ្យវាតិចពេកបានទៅកាន់ឋានសួគ៌នឹងប្រាប់ព្រះមហាមោគលានវាអៀនខ្លួនឯងទៅបានសម្ភាសម្ដងមួយម្ដងមួយទេពតាមួយឆ្លើយថាខ្ញុំព្រះអង្គអត់បានធ្វើអីទេលោកម្ចាស់ហើយគ្រាន់តែរក្សាពាក្យសច្ចៈជាប់លាប់ល្អប៉ុណ្ណោះបានមកកើតឋានសួគ៌អ្នកញោមឯងស្ដាប់បានទេញោមទេពតានឹងថាគ្រាន់តែរសារពាក្យសច្ចៈມັນកុហកគេសោះបានមកឋានសួគ៌បានមកទេវលោកអសំភារទេវតាមួយនឹងហើយព្រះមហាមុខលៀនសួរទេពតាទេវធីតាមួយទៀតបានប៉ុននឹងដោយសារអីប៉ុនតែកើតឡើងមកគ្រាន់តែបំរើមេតាបេតាទេបានមកឋានសួគ៌ដែរតែញាតិញោមទៅសួរទេពតាមួយទៀតទេវធីតានឹងប្រាប់ថាខ្ញុំម្ចាស់បានមកកាន់ទីនេះដោយខ្លះប្រគេនផ្លែឈើខ្លះប្រគេនទឹកសម្រាប់ពលមាត់ចំពោះវិខុសង្ឃខ្លះប្រគេនចង្ហាន់បណ្ណបាតខ្លះប្រគេនលៀកខ្លះប្រគេនបាយក្តាំងខ្លះប្រគេននេះប្រគេននោះសម្ភារទេវតីតាទាំងអស់បានចំណែកនៃបុណ្យហ្នឹងបានទៅកាន់ស្ថានសួគ៌ណាញាតិញោមយ៉ាងមើលគេធ្វើដល់បណ្ដឹងសោះណាញោមណាខ្លះប្រគេនតែផ្លែឈើបានទៅឋានសួគ៌ដែរចុះតម្រមយើងអង្គុយបត់ជើងម្លឹងមិនឲ្យទៅម៉េចណាញោមមែនទេទៅអស់ទៅហើយអឺអញ្ចឹងសម្ភាររបស់ព្រះមហាមុខលានហ្នឹងពេលដែលលោកជ្រាបនោះហេតុការប៉ុណ្្នឹងតើអោណោបុណ្យកុសលមិនតិចទេដែលមនុស្សបំពេញហើយបានទៅកាន់ទេវលោកដោយយើងដាំដើមស្វាយអញ្ចឹងដាំស្វាយផ្លែមួយគ្រាប់តើដែលដែលស្វាយនឹងដុះឡើងដើមធំមកផ្លែប្រមាណផ្លែញាតិញោមផ្លែមួយគ្រាប់វិញហ៎ស្វាយផ្លែវិញមួយគ្រាប់ហ៎ផ្លែច្រើនណាញោមណាយ៉ាងណាមិញប៉ុណ្្នឹងដែលដាំហើយអញ្ចឹងញាតិញោមក្រន់រសាពាកសច្ចៈមួយបានទៅទេវលោកដូចយើងដាំដើមស្វាយមួយគ្រាប់តែផ្លែមកមិនមែនតែមួយផ្លែទេញោមតាមអីក៏ដោយផ្លែមៀនក្រពមៀនសាវម៉ៅទរេនផ្លែប៉មផ្លែអីក៏ដោយបីដូចជាញោមដាំបនដូចគ្នាពេលអំណាចនៃឲ្យផលក៏មិនតិចដែរញាតិញោមយ៉ាងណាមិញមិនមែនតែបនទេបាបដូចគ្នាណាញោមបាបពេលដាំតិចឲ្យផលក៏ច្រើនដូចគ្នាព្រះមហាមុខលានលោកសាក់សួរទេវធីតានឹងចប់សពគ្រប់ហើយលោកត្រឡប់ពីឋានតាវតੰងចូលមកកាន់សំណាក់ព្រះដមានពភិកស្គាល់ព្រះដមានពភិកអីញាតិញោមស្គាល់ទេអត់ស្គាល់ទេស្គាល់ពុទ្ធទេចុះស្គាល់ព្រះសម្មាសម្ពុទ្ធទេចុះស្គាល់ព្រះចិន្នស្រីស្គាល់ព្រះវិចិត្រមារស្គាល់ព្រះភគវីស្គាល់ព្រះវិជាចរណៈសម្បាណោស្គាល់ព្រះសុគតោស្គាល់ព្រះលោកវិទូតែមួយតើព្រះអរហង្គសម្មាសម្ពុទ្ធោ
វិជាចារណៈសម្បានោសុគតោលោកវិទូអនុត្តរោបរិសត្តមសារថិនឹងសែពនាមរបស់ព្រះអង្គទៅហៅព្រះអង្គមួយណាក៏បានដែរណាញាតិញោមណាតែពនាមដែលពេញសិទ្ធតែម្ដងដែលច្រើនក្នុងចម្ពូទ្វីតគេស្គាល់ថាព្រះសមណៈគោដំណាញាតិញោមត្រាប់បានអត់ញោមព្រះណាមោគលៀនជាអគ្គសាវកខាងឆ្វេងពេលដែលចូលមកក្នុងសំណាក់នៃព្រះដ៏មានពុទ្ធិជាអង្គម្ចាស់ពេលដែលចូលមកដល់ហើយញាតិញោមយករឿងហ្នឹងទទួលសួរចំពោះព្រះសម្មាសម្ពុទ្ធជាអង្គម្ចាស់ផន្តេភគវាបបិទ្ធព្រះដ៏មានពុទ្ធិដល់ចម្រើនគ្រាន់តែបំពេញនូវពាក្យសច្ចៈមួយបានទៅឋានសួគ៌មែនឬព្រះអង្គគ្រាន់តែប្រគេនផ្លែឈើគ្រាន់តែប្រគេនទឹកខ្ពុលមាត់ឈើស្ទន់គឺឈើចាក់ថ្មិញនឹងក្តីបាយក្តាំងក្តីលាជក្តីប្រគេនប៉ុណ្ណឹងអាចទៅឋានសួគ៌បានទេព្រះអង្គពេលនោះព្រះដ៏មានពុទ្ធិជាអង្គម្ចាស់នៃយើងព្រះអង្គទ្រង់ត្រាស់ថាមនាលមកកលៀនគ្រាន់តែឯងទៅសម្ភាសទេវតាហើយតាចាំបាច់ណែឯងមកសួរតថាគតធ្វើអីណែឯងឃើញទេវតាដែលទទួលអំណាចនៃបុណ្យហ្នឹងហើយតាណែឯងចាំបាច់មកសួរតថាគតអីបុណ្យហ្នឹងវាឲ្យផលមកអញ្ចឹងណែញាតិញោមស្ដាប់បានណែញាតិញោមហ្នឹងដែលព្រះដ៏មានពុទ្ធិព្រះអង្គទ្រង់ត្រាស់ឆ្លើយតបជាមួយនឹងពពួកជាមួយនឹងព្រះមហាមោគលានដែលព្រះមហាមោគលានលោកមានឫទ្ធិអំណាចឡើងទៅកាន់ស្ថានសួគ៌បងមានរិទ្ធអំណាចចោះទៅកាន់នរៈញាតិញោមរិទ្ធណាចោះទៅកាន់នរៈឧសតនរៈពេលដែលទៅដល់ឋាននរៈដល់ទីណាកន្លែងណាលោកដើរទស្សនាដើរមើលសត្វនរៈទាំងឡាយពេលដែលព្រះមហាមោគលានលោកទៅដល់កំពង់ទៅរងទុកយ៉ាងក្រៃលែងពេលនោះលោកនិមន្តទៅដល់ទីនោះសត្វនរៈស្រាក់ស្រានទុកពេលនិមន្តផុតវិញបានទុកវិញពេលទៅដល់កន្លែងទុកមួយដល់កន្លែងមួយទៀតសត្វនរៈរួចទុកម្ដងទៀតចំការទស្សនារបស់លោកក្នុងឋាននរៈឈ្មោះថាឧសតនរៈក៏លោកបានទៅដែរញាតិញោមប៉ុន្តែមានពពួកនរៈទាំងឡាយពពួកប្រែទាំងឡាយបានផ្ដាំព្រះមហាមោគលានថាលោកម្ចាស់ពេលលោកម្ចាស់ត្រឡប់ទៅវិញសូមលោកម្ចាស់យកដំណឹងនេះទៅប្រាប់កូនចៅរបស់ខ្ញុំម្ចាស់ផងនៅស្រុកនេះតំបន់នេះថាខ្ញុំម្ចាស់នឹងបានមកកើតនរៈបានមកកើតប្រែតដោយសារតែការរកស៊ីចិញ្ចឹមចំពោះកូនប្រុសកូនស្រីសូមលោកម្ចាស់ត្រឡប់ទៅវិញប្រាប់ឲ្យកូនប្រុសកូនស្រីបងប្អូនទាំងអស់ធ្វើបុណ្យឧទ្ទិសឲ្យខ្ញុំព្រះករុណាដែលរងទុក្ខវេទនានៅទីនេះផងហ្នឹងឯងញាតិញោមយើងនឹងក៏អត់រួចខ្លួនដែរញោមកុំថារួចខ្លួនយើងនឹងក្រែងលោញាតិញោមប៉ុន្តែកាលនោះមានព្រះមហាមោគលានក៏នាំសារឥឡូវនេះគ្មានអង្គណាទៅនាំបានទេតាអាត្មាទៅរួចទេញាតិញោមប៉ុន្តែយើងគួរគិតពិចារណាមើលញាតិញោមនៅរួចទាំងឡាយប្រែទាំងឡាយផ្ដាំព្រះមហាមោគលានសូមលោកម្ចាស់ត្រឡប់ទៅវិញទៅប្រាប់កូនខ្ញុំកណាផងខំរស់ស៊ីដើម្បីវាខំចាំវាឥឡូវនឹងមកកើតប្រែតមកកើតនរៈកំអោយឃើញធ្វើបន់ឲ្យសោះមិនតិចក៏អត់ឃើញដែរចិត្តដល់ភ្ជុំបាន់ទៀតហ្នឹងមែនទេញោមតែដល់ភ្ជុំបាន់កំសត់ទៀតទេញោមកុំសបាយចិត្តណាភ្ជុំបាន់ណាត្រូវកំសត់ណាហើយផ្ដាំកូនកូនណាតាន់ម៉ែអាចនិយាយរកកូនបានណា
បើសម័យព្រះមានព្រះមហាមោគលានគ្រាន់ផ្ដាំឥឡូវអត់ទេផ្ដាំនៅរស់ហើយចៃដន់ម៉ែស្លាប់ទៅឪស្លាប់ទៅអាសាទៅវត្តឲ្យញឹកបន្តិចបើម៉ែបើឪទៅកើតប្រែតពឹងលើកូនចៅធ្វើបន់ឲ្យអាចផ្ដាំបានទេញោមណាកុំគ្រាន់បើទេអត់ទេកណាអត់មានស្លាប់ទៅទៅកើតប្រែតទេកណាដឹងទៅឋានសួគ៌ទៅអាយុបន្តិចណាញោមញោមព្រោះរឿងជីវ័នដែលចិត្តដែលប្រព្រឹត្តទៅកាលពីមុនដែលញោមមិនទាន់នឹងជីវ័នដែលយើងមិនទាន់ចេញចាក់រូបទៅកាលពីយើងនៅពេញកម្លាំងហ្នឹងញោមកាលដែលយើងធ្លាប់ចិញ្ចឹមបុត្រធ្លាប់ចិញ្ចឹមកូនប្រុសស្រីញាតិញោមថ្មែជឿទាំងញោមអាត្មាទាំងញាតិញោមសត្វតែធ្លាប់បំពេញបាបដើម្បីចិញ្ចឹមកូនហ្នឹងមែនទេយាយយាយមែនអត់សត្វតែបំពេញបាបដើម្បីចិញ្ចឹមកូនហ្នឹងថ្មាកាលមិនទាន់បួសឃើញញោមថ្មែអញ្ចឹងឯងធ្វើសពចិត្តធ្វើអំពើបាបដើម្បីតែយកទ្រព្យរបស់ទាំងអស់ហ្នឹងឲ្យជីវិតកូនហ្នឹងរស់រៀនបានយកមកឲ្យកូនស៊ីយកមកឲ្យកូនបរិភពខ្លួនឯងសុខចិត្តអត់មាត់ខ្លួនឯងញាតិញោមសុខចិត្តអត់មាត់ខ្លួនឯងឲ្យតែបានកូនប្រុសឲ្យតែបានកូនស្រីជាទីស្រឡាញ់របស់គាត់បានបរិភពខ្លួនឯងអត់ក៏អត់ចោះមែនទេញោមចិត្តជាម្ដាយចិត្តជាឪពុកអញ្ចឹងហើយហ៊ានធ្វើបាបសពគ្រប់ទាំងអស់ហ្នឹងដែលស្លាប់ទៅដែលយើងមើលមិនឃើញណាញោមអញ្ចឹងហើយបានឲ្យចម្រើនធម៌ទៅរឿយរឿយស្ដាប់ធម៌រឿយរឿយធ្វើចិត្តហ្នឹងឲ្យវាត្រជាក់ធ្វើចិត្តហ្នឹងដើម្បីបំពេញនូវសេចក្តីល្អក្រៃលោកភ្លាត់សតិអារម្មណ៍ទៅកើតទីហ្នឹងព្រះមហាមោគលានលោកនាំសារអញ្ចឹងមកបានញោមទៅនាំតំណឹងមកបានថាណែកូនចៅស្រុកណែមាតាបិតារបស់ខ្លួនបានមកកើតទីតថោកទៀតកូនចៅស្រុកណែមាតាបិតាមកកើតនៅទីនេះត្រង់ណែរហូតញាតិញោមពេលដែលព្រះមហាមោគលានលោកនិមន្តត្រឡប់អំពីឧសតៈនរៈមកវិញបានទទួលដំណឹងអំពីសត្វនរៈក្តីដែលរងទុក្ខធ្ងន់រងទុក្ខស្រាលក្តីដែលប្រាប់ចំពោះកូនចៅដែលត្រូវមានសេចក្តីលះដែលទៅកើតនៅក្នុងទីនោះកូនចៅសម័យនោះគេតក់ស្លុតក្នុងការធ្វើបុណ្យនឹកឃើញឪពុកម្តាយទៅកើតប្រែតកើតនរកចឹងភាពអស្ចារ្យរបស់ព្រះមហាមោគលានចង់ទៅឋានសួគ៌ក៏បានចង់ទៅឋានព្រំក៏បានចង់ទៅប្រែតក៏បានចង់ទៅនរកក៏បាននេះដែលព្រះអង្គកោតសរសើរព្រះមហាមោគលានគឺជាអ្នកដែលកំពូលរឹតក្នុងព្រះសាសនាយល់ទេបើគេសួរញោមតាមើលយាយយាយកាន់សាសនាអីខ្ញុំកាន់សាសនាពុទ្ធណែញាតិញោមមែនអត់កាន់ពុទ្ធអត់កាន់ពុទ្ធសាសនាអត់ហ្នឹងហើយអាយគេសួរទៀតមកយាយកាន់ពុទ្ធសាសនាប្រមាណឆ្នាំហើយតាំង379មកកាន់ដល់រហូតណាឡើងហ្នឹងណែញាតិញោមអាយគេសួរទៀតមើលកាន់សាសនាពុទ្ធមានអង្គរៈហ្នឹងខាងឆ្វេងខាងស្ដាំពលាមអីខ្លះឆ្លើយថាម៉េចញោមបើយើងនិយាយឥឡូវយើងនិយាយតែអង្គរៈបើយើងនិយាយសម័យព្រះនិយាយថាអគ្គសាវកស្ដាំឲ្យឆ្វេងអគ្គសាវកស្ដាំពនាមអីតាតាកុំឲ្យប្រយ៉ងស្រួលយាយយាយឯងអគ្គសាវកស្ដាំពនាមអីញោមយាយអើញោមដើមឬឃើញហ៎ថាមែនហ៎អណ្ណណា
ខុសឆ្ងាយទេតើអ្នកណាមើលឲ្យតែនិយាយណាថារួចហ្នឹងឲ្យបន្ទុកមកលៀនទៅមកតើហ្នឹងបានត្រូវញាតិខ្ញុំហ្នឹងព្រះសរីបុត្រជាអគ្គសាវកស្ដាំអគ្គសាវកស្ដាំហើយព្រះអង្គតែងតាំងព្រះសរីបុត្រគឺជាអ្នកអេតតគៈកំពូលខាងមានបញ្ញាភ្លៀងមករាវរាប់អស់តណៈទឹកភ្លៀងញាតិខ្ញុំចុះអ្នកណាខាងឆ្វេងញាតិខ្ញុំញោមញោមក្រោយចង់តែឯងទៅណាទៅនោះបាច់សួរទេទេសទេមែនមែនទេសទេចាំបាច់សួរទៅអីតើព្រះមហាមោគលានជាអគ្គសាវកឆ្វេងហើយលោកកំពូលខាងមានរិទ្ធញាតញោមចង់ដោយការចាញ់ចំពោះណន្តោបណ្ណន្តក្តីព្រះអង្គប្រមាលមើលនៅឧបនិស័យសត្វតាណន្តោបណ្ណន្តនេះគួរនឹងអ្នកណាដែលជាវិស័យក្នុងការបង្ក្រាបណន្តោបណ្ណន្តនេះគ្រីកបានមើលទៅមានតែព្រះមហាមោគលានកំពូលរិទ្ធបានញាតញោមអាចបង្ក្រាបក្នុងការផ្សព្វផ្សាយសាសនាបានហើយកាលនោះព្រះដ៏មានពភាព្រះអង្គនិមន្តទៅឯដោអាកាសសាវកព្រះអង្គទៅជាមួយណន្តោបណ្ណន្តនេះគ្រីកកំពុងតែនិមិត្តខ្លួនឯងសប្បាយរីករាយងើយទៅលើឃើញសាវកមានព្រះដ៏មានពភាជាដើមខុសកាត់ប្រស័យស័ករបស់គេគេដីសាមណៈអស់នេះមិនព្រមដើរដីទេសុកចិត្តខុសកាត់ក្បាលឯងឲ្យធូលីធ្លាក់លើក្បាលឯងខឹងញាតិញោមនិមិត្តខ្លួនឯងជានាគរុំព័ទ្ធរហូតដល់ភ្នំព្រះសម័យរុំព័ទ្ធហើយព្រះដ៏មានពភាព្រះអង្គត្រាស់ទៅព្រះមហាមោគលានតាមនាលមោគលានចូលអ្នកបង្ក្រាបណន្តោបណ្ណន្តនិករាជឲ្យមានសមាទិដ្ឋិវិញផងព្រះមហាមោគលាននិមិត្តខ្លួនឯងជានាគដូចគ្នាញាតិញោមនិមិត្តខ្លួនឯងជានាគនាគនោះណន្តោបណ្ណន្តទៅចេញផ្សែងមកព្រះមហាមោគលាននាគដូចគ្នានិមិត្តខ្លួនចឹងដូចគ្នាចេញផ្សែងដូចគ្នាចេញភ្លើងមកព្រះមហាមោគលានចេញភ្លើងដូចគ្នារហូតដល់ពាត់ជុំវិញភ្នំព្រះសម័យព្រះមហាមោគលាននិមិត្តខ្លួនឯងពាត់ពេញលើណន្តោបណ្ណន្តនិករាជរិទ្ធយ៉ាងណាក៏ដោយព្រះមហាមោគលានអាចប្រក្រាបបានណាញាតិញោមរហូតរាប់នៃការសំដាយរិទ្ធបរិហារនឹងមានច្រើនបែបច្រើនប្រការទីបំផុតព្រះមហាមោគលានចូលទៅក្នុងពោះរបស់ណន្តោបណ្ណន្តនិករាជចូលសន្ធិដ្ឋក្នុងនឹងអត់ចេញញាតិញោមទាត់ធៈទាត់ធៈក្នុងពោះវៀនក្នុងពោះតាំងក្នុងពោះរបស់ណន្តោបណ្ណន្តនិករាជនឹងរហូតដល់ពេលចេញពីមាត់របស់ណន្តោបណ្ណន្តនិករាជនិមិត្តคล้ายជាសត្វគ្រុឌហើយនេះឯគ្រុឌនេះកាលណាឃើញគ្រុឌដឹងដរុឌដែរញាតិញោមដល់និមិត្តសត្វគ្រុឌសូមចោះចាញ់ទៅតើបានដល់នៅតែជាទីពឹងទីរលឹកអំពីសំណាក់ព្រះមហាមោគលានពេលនោះព្រះដ៏មានពភាព្រះអង្គទ្រង់ត្រាស់នៅនឹងសម្ដែងប្រោះចំពោះណន្តោបណ្ណន្តនិករាជហើយមានសមាទិដ្ឋិវិញឈប់មានមិច្ឆាទិដ្ឋិយល់ខុសដូច្នោះនេះដោយឫទ្ធិបរិហាររបស់ព្រះមហាមោគលានដែលមានឫទ្ធិបង្ក្រាបអ្នកដែលខ្លាំងខ្លាំងបានញាតិញោមបើយើងគិតឥឡូវថាអ្នកដែលពូកែដើម្បីបង្ក្រាបក្នុងសាសនាសម័យយើងឥឡូវគឺអត់មានអ្នកដែលមានឫទ្ធិដូច្នោះទេប៉ុន្តែសម័យព្រះមានព្រះមហាមោគលានញាតិញោមថ្ងៃមួយទៀតរឿងសេដ្ឋីឈ្មោះមច្ឆរិយៈកោសយៈសេដ្ឋីព្រះមហាមោគលានទៅប្រក្រាបបានទៀតធ្លាប់តែមានមច្ឆាទិដ្ឋិឲ្យទៅជាសមាទិដ្ឋិទៅនាំអំពីក្រុងរាជគ្រឹះចម្ងាយដី45យោជន៍
ហើយឈានតម៉ាចង្ហៀនឲ្យទៅសោផ្ទះរបស់មេឆេរយៈកោសយៈសិទ្ធិជាប់ជាមួយនឹងវត្តចេតពុនក្រុងសាវត្ថីញាតិញោមមើលចុះពីលើផ្ទះមកដល់កន្លែងវត្តចេតពុនទៅមកដំបងឡៃគេធ្វើនំចាំបែងញាតិញោមទៅលើប្រាសាទ7ជាន់គិតថាជាមួយនឹងភរិយាធ្វើនឹងទៅកុំឲ្យក្លិនវាឈ្ងុយទៅគេគេមកសុំវារីដល់ប៉ុណ្ណឹងញាតិញោមតើរីដល់ប៉ុណ្ណឹងខ្លាចគេមកសុំធ្វើគ្នាគាត់ពីរអ្នកប្តីប្រពន្ធនឹងទៅស្រាប់តែព្រះមហាមោគលានលោកទៅឈរថ្មឹងក្បែរទ្វារហ្នឹងញោមអីលោកនេះវៃឯងខំមកធ្វើជាន់ទី7នឹកឃើញដល់បាត់មនុស្សបែរមកលោកមកបិណ្ឌបាត់នេះទៀតហ្នឹងណាទៅបានសំដាយរិទ្ធបដិហាច្រើនដោយមច្ឆរិយៈកោសយៈសិទ្ធិឲ្យចង្ក្រមលើអាកាសក៏ព្រមចង្ក្រមតាមឲ្យធ្វើនេះក៏ធ្វើតាមតែមិនព្រមដាក់នៅនំហ្នឹងឲ្យទេទៅនិមិត្តឲ្យឆេះប្រាសាទញាតិញោមតើនិមិត្តឆេះប្រាសាទបានថាឥឡូវលោកលោកឯងឈប់ទៅចាំខ្ញុំឲ្យនំបន្តិចញាតិញោមហើយលោកដាក់រិទ្ធលែងឲ្យឆេះប្រាសាទទៅចាំឲ្យនំបន្តិចដល់ពេលប្រាប់ប្រពន្ធណាឯងណាអានំចាក់មុនហ្នឹងកុំអាលឲ្យអាហ្នឹងធំធំដាក់មិនសៅតែមកប៉ក់បានហើយប្រគេនលោកហ្នឹងទៅលោកហ្នឹងតែបានតែមិនតិចទៅបាត់វិញហើយព្រះមហាមោគលានដឹងតាមកតក់ហ្នឹងក្រោយហ្នឹងដឹងតែគេឲ្យឯងហើយនិមិត្តរិទ្ធញាតិញោមដោយកម្លាំងនៃរិទ្ធមកតក់មែនរីកឡើងពេញឆ្នាំងញាតិញោមតោះហើយម៉ៃឆេរយៈកោសយៈសិទ្ធិថាណែម៉ែវាអាធំក្រោយហ្នឹងកុំឲ្យអាមុនវិញអានេះធំយកអាមុនហ្នឹងយកមកទុកវិញឲ្យអាក្រោយអាក្រោយនោះព្រះណាមោគលានដឹងថាគេឲ្យហើយនិមិត្តអាក្រោយនោះឲ្យជាប់ជាមួយអាមុនទៀតញាតិញោមទាញពីអ្នកប្តីប្រពន្ធទាញមិនដាច់នំហ្នឹងទាញទៅទាញមករហូតដល់វាអស់កម្លាំងលែងឃ្លានញាតិញោមទាញអត់ដាច់នំអាប្រគេនលោកអស់ស្មងទៅដល់ពេលយកមកប្រគេនព្រះណាមោគលានលោកថាប្រគេនអាត្មាអាត្មាអត់ទទួលទេតែមកចំហមមកព្រឹកហើយតើប្រគេនតែមិនទទួលចាលោកណាដែលទទួលចាឥឡូវចង់ប្រគេនអាត្មាទៅជាមួយអាត្មាសុខចិត្តទៅថ្វាយព្រះសាស្តាជាអង្គម្ចាស់ព្រះអង្គនៅវត្តជេតពនឯណោះដែលខាត់ពិខុសង500អង្គមកឲ្យតណាទេចាំឲ្យឆាន់នំរបស់លោកសិទ្ធិហ្នឹងណាតើលោកម្ចាស់ហើយដីពីក្រុងរាជគ្រឹះដល់ក្រុងសាវត្ថីដី45យោជន៍ហើយឥឡូវហ្នឹងចិត្តហួសពេលឆាន់ហើយទៅមិនតាន់លោកម្ចាស់ឆ្ងាយណាហើយព្រះមហាមោគលានលោកសួរតើលោកសិទ្ធិចង់ទៅឬក៏មិនចង់ទៅថាខ្ញុំកណាចង់ទៅហើយបើចង់ទៅគឺពិតជាតាន់ម៉ោងឆានណាអញ្ចឹងលោកនិមិត្តទីផ្លូវហ្នឹងគេហៅថាពង្រួញដីហ្នឹងញាតិញោមផ្ទះបោះលោកសិទ្ធិមច្ឆរិយៈកោសយៈសិទ្ធិនៅក្រុងរាជគ្រឹះវាទៅដល់វត្តជេតពន45យោជន៍ហើយមួយយោជន៍វា16គីឡូញាតិញោមដល់ពេលហើយឲ្យកម្មចណ្ដើផ្ទះហ្នឹងដាក់មុខខ្លោងទ្វារវត្តជេតពនហ្នឹងអញ្ចឹងពេលឲ្យចុះពីប្រាសាទគាត់មកដល់ជើងវត្តជេតពនហ្នឹងទៅប្រគេនលោកឆានស្រួលទៅញាតិញោមមើលនេះរិទ្ធដែលព្រះមហាមោគលានបង្ក្រាបមនុស្សមិច្ឆាទិដ្ឋិឲ្យទៅជាសមាទិដ្ឋិបានញាតិញោមមើលប៉ុន្តែសម័យនោះមានឈ្មោះលបីរន្ទឺគឺព្រះមហាមោគលានកំពូលផ្នែកខាងរិទ្ធតែមានសាសនាមួយញាតិញោមអន្តរដ្ឋីត្រូវលៀបសការៈទាំងឡាយធ្លាក់ចុះគេឈ្មោះរបស់ពួកអាក្រាតកាយក៏ត្រូវធ្លាក់ចុះសាបសូន្យបាត់បង់លៀបសការៈអញ្ចឹងគេពិភាក្សាគ្នាឥឡូវយើងនឹងវិនិច្ឆ័យហើយយើងនឹងអន្តរាយហើយយើងមិនដឹងថា
បានដល់ណាជាទីពឹងទីរលឹកបើសិទ្ធីក្តីស្ដេចក្តីនិមឺនក្តីមុខមន្ត្រីក្តីគេទៅជឿក្នុងសាសនារបស់សមណគោតមអស់ហើយលោកយាយវិសាខាក៏អ្នកមានអនាថបិណ្ឌក៏អ្នកមានព្រះមហាក្សត្រទៅអស់ហើយឥឡូវហ្នឹងយើងអស់ហើយលៀបសការៈគេលែងជឿសពហើយគេសួរថាចុះអ្នកណាណ៎ដែលក្នុងសាសនាសមណគោតមហ្នឹងតើមួយណាដែលប្រកែកជាងគេធ្វើឲ្យបរិស័ទហ្នឹងប្រកែកជឿម្ល៉េះធ្វើឲ្យបរិស័ទហ្នឹងដឹងហេតុដឹងផលធ្វើឲ្យបរិស័ទហ្នឹងស្រឡាញ់ពេញចិត្តម្ល៉េះតើបានសួរពួកអាក្រាតដូចគ្នាហ្នឹងពួកអន្តរថៃដូចគ្នាហ្នឹងសួរម្នាក់ទៀតម្នាក់មិនដឹងសួរម្នាក់ទៀតម្នាក់មិនដឹងសួរអ្នកដតីទៀតអ្នកដតីមកក្រុមទៀតថាខ្ញុំដឹងបានជាសាសនារបស់សមណគោតមក្រុមសមណគោតមហ្នឹងឲ្យសិទ្ធិឲ្យខ្សាច់ឲ្យនិមឺនមុខមន្ត្រីអីគេគោរពបូជាច្រើនដោយសារព្រះមហាមុគលានព្រោះមហាមុគលានហ្នឹងប្រកែកណាទៅឋានសួគ៌ទៅឋានសួគ៌មែនហើយទៅប្រាប់ទៅឋានសួគ៌ហ្នឹងយ៉ាងម៉េចយ៉ាងម៉េចមនុស្សដែលធ្វើបុណ្យទៅកើតឋានសួគ៌ហ្នឹងយ៉ាងម៉េចយ៉ាងម៉េចគេត្រឡប់ទៅប្រាប់មនុស្សវិញបានហើយបើគេទៅប្រែទៅនរកគេទៅបានទៀតទៅធ្វើឲ្យមនុស្សទាំងឡាយនោះបាក់ស្បាតលែងធ្វើបាបធ្វើតែបុណ្យលែងជឿក្នុងសាសនាយើងជឿទៅក្នុងពួកសមណគោតមអញ្ចឹងយើងគួរណាស់ធ្វើលបងយ៉ាងម៉េចឲ្យគេសម្លាប់ព្រះមហាមុគលានចៅអ្នកញាតិញោមប្រកែកយ៉ាងណាក៏ដោយក៏នៅមានអ្នកយាយីដែរណាញាតិញោមខ្ញុំស្ដាប់ប្រវត្តិព្រះអរហន្តមួយអង្គនឹងទៅខ្ញុំញ៉ាំងសទ្ធាចិត្តឲ្យជ្រះថ្លាហើយកើតនៅសេចក្តីជ្រះថ្លាជាមួយលោកតើក្នុងកាលនោះយ៉ាងម៉េចពេលដែលគេពិភាក្សាគ្នាហើយគេប្រជុំគ្នាហើយថាតើយើងគួរនឹងធ្វើយ៉ាងម៉េចអាចសម្លាប់ព្រះមហាមុគលានចោលបានបើសម្លាប់មុគលានស្លាប់ទៅអស់ហើយពុទ្ធសាសនាសមណគោតមគ្មានណាប្រកែកអាចទៅឋានសួគ៌ទៅឋាននរកប្រែទៀតទេអញ្ចឹងយើងធ្វើយ៉ាងម៉េចសម្លាប់ព្រះមហាមុគលានឲ្យបានពេលនោះញាតិញោមគេរកបានប្រាក់រែងគៀសគ្នាពួកអន្តរថៃអ្នកបុអាក្រាតនឹងរែងគៀសគ្នាទៅបានចំនួន1000កហបណៈ1000កហបណៈទៅជួលពួកចៅ500អ្នកញាតិញោមចៅនឹងជំនាញខាងសម្លាប់មនុស្សហើយចៅនឹងស៊ីឈ្នួលតែសម្លាប់មនុស្សឯងអត់មានស៊ីឈ្នួលធ្វើអីឯងឲ្យតែសម្លាប់មនុស្សជោគជ័យដឹងឲ្យបានមីហ่ะដឹងឲ្យបានប្រាក់ឯងអញ្ចឹងពួកអន្តរថៃជួលថាឥឡូវយើងឲ្យកហបណៈនេះ1000កហបណៈឲ្យទៅសម្លាប់ព្រះមហាមុគលានបើសិនជាអ្នកឯងសម្លាប់បានជោគជ័យល្អយើងនឹងថែមពីលើនឹងទៀតពួកចៅទាំង500នាក់ឃើញក្រន់តែទឹកមាស1000កហបណៈញាតិញោមអញ្ចឹងសបាយចិត្តរីករាយដោយសារឃើញលុយនឹងសំបីតែទោសអនន្តរិយកម្មក៏ភ្លេចនឹកឃើញដែរណាញាតិញោមអត់បាននឹកឃើញទេអញ្ចឹងពេលវេលានោះកាលនោះព្រះមហាមុគលានលោកគង់នៅក្នុងកាលៈសិលាដែនមគធញាតិញោមឯកាលៈសិលាដែនមគធតើបានពួកចៅទាំងឡាយទៅហុំពាត់កត់របស់លោកញាតិញោម500នាក់ទៅពាត់កត់របស់លោកនៅឯកាលៈសិលានឹងសូមពុទ្ធបរិស័ទទាំងអស់រងចាំស្ដាប់ប្រវត្តិព្រះមហាសាវកជាបន្តទៀតសូមអនុមោទនីហុំពាត់កត់ហើយព្រះមហាមុគលានលោកដឹងតែពេលនេះចៅ500នាក់កំពុងតែមកយាយីអាត្មាឯងដើម្បីសម្លាប់រូបអាត្មាឯងចោលហើយអញ្ចឹងលោកនិម្មិតខ្លួនទៅតូច
ចេញតាមប្រហោងសោបាត់ញាតិញោមគាត់អស់មកយប់ដឹងព្រះមហាមោគលានចេញតាមណាទៅបាត់ស្ងាត់សូនរលែងឃើញវេលាព្រឹកស្អែកមកទៀតព្រឹកស្អែកមកទៀតព្រះមហាមោគលាននៅក្នុងកត់នឹងទៀតលោកនិមិត្តខ្លួនចេញតាមហោជាងបាត់ធ្វើអញ្ចឹងរហូត2 3ខែញាតិញោមអត់សម្រាប់បានទេណា2 3ខែសម្រាប់ព្រះមហាមោគលានមិនបានតើបានព្រះមហាមោគលានលោកពិចារណាដល់កម្មរបស់លោកញាតិញោមហ្នឹងណាលោកពិចារណាដល់កម្មរបស់លោកហេតុអីបានពួកចៅ500នាក់ហ្នឹងចូលចិត្តមកយាយីម្លេះរឿងអីពិចារណាតើឃើញកម្មរបស់លោកសំគួរដល់កម្មដែលត្រូវចៅហ្នឹងសម្រាប់បានអ្នកដឹងអញ្ចឹងញាតិញោមអញ្ចឹងអាត្មាអាញ់លែងរត់ដែរសុខចិត្តឲ្យចៅហ្នឹងសម្រាប់ដោយសន្តិវិធីញាតិញោមមើលពេលនឹងឯងចោលមកពាត់គាត់ហុំពាត់គាត់របស់ព្រះមហាមោគលានលោកលែងតាំងចិត្តថាដើម្បីរត់ទៀតហើយដើម្បីយករួយខ្លួនលែងឯងឲ្យចោលចាប់បានញាតិញោម500នាក់ចាប់ឲ្យឃ្លះខ្លះទៀះខ្លះតប់ខ្លះទាត់រហូតកាប់ចិញ្ច្រាំលោកឲ្យម៉ត់ដោយត្រីប្រហុកញាតិញោមគិតមើលមនុស្សទាំងមូលគ្នា500នាក់ឯងតែម្នាក់លោកអត់មានតបតអីទេកាប់ចិញ្ច្រាំទៀះតប់រហូតតល់ព្រះមហាមោគលាននឹងដល់នៅភាពលំបាកដល់ក្រៃលែងយកសាកសពរបស់ព្រះមហាមោគលានយកទៅចោលក្បែរគុំព្រៃមួយញាតិញោមគុំឈើមួយចោលនឹងសบายចិត្តបានប្រាក់ចំនួន1000កហបណៈហើយតែទៅបាត់អស់ហើយណាទៅបាត់អស់ហើយព្រះមហាមោគលានអត់ទាន់បរិណិព្វានទេញាតិញោមឯងកាប់ហើយមែនខ្ទេចដោយត្រីប្រហុកមែនញាតិញោមតែប៉ុន្តែមិនទាន់បរិណិព្វានទេលោកថាបើអាត្មាអញបរិណិព្វានមិនទាន់បានទលាព្រះសម្មាសម្ពុទ្ធជាអង្គម្ចាស់នៅឡើយសាវកគ្រប់អង្គមុននឹងបរិណិព្វានតែងតែទៅក្រាបបង្គំថ្វាយលាព្រះពុទ្ធជាម្ចាស់ដែលជាសាស្តារបស់យើងដូច្នេះព្រះដ៏មានពភៈព្រះអង្គគង់នៅវត្តវេលវាន់សំគួរដល់យើងទៅថ្វាយបង្គំលាព្រះដ៏មានពភៈពេលនោះសមោធិនរូបឡើងវិញព្រះមហាមោគលានដូចមុនញាតិញោមធ្លាប់តែកាប់ច្រាមអស់ហើយកាប់ច្រាមខ្ទេចខ្ទីអស់ប្រមូលរូបឡើងវិញព្រះមហាមោគលានដដែលអត់សកត់ទេញាតិញោមអត់ប្រេណពៀនសោះហោះចេញពីគុំឈើហ្នឹងទៅវិញហោះធ្វើដំណើរតាមផ្លូវអាកាសទៅដល់វត្តវេលវាន់ទៅដល់វត្តវេលវាន់ថ្វាយអង្គមព្រះដ៏មានពភៈជាអង្គម្ចាស់ហើយក៏ទូលសុំព្រះអង្គថាបបិទ្ធព្រះអង្គដល់ចម្រើនខ្ញុំព្រះអង្គសូមលាព្រះអង្គទៅបរិណិព្វានហើយព្រះអង្គព្រះដ៏មានពភៈជាអង្គម្ចាស់ទ្រង់ត្រាស់ថាមនាលមោគលានតើអ្នកគួរនឹងបរិណិព្វាននៅទីណាបបិទ្ធព្រះអង្គដល់ចម្រើនខ្ញុំព្រះអង្គនឹងបរិណិព្វាននៅកាលៈសិលាដែនមគ្គធៈព្រះអង្គអញ្ចឹងទម្លាប់របស់សាវកព្រះអង្គគ្រប់អង្គឲ្យតែសំបរិណិព្វានគឺព្រះអង្គឲ្យសំដែងធម៌និងសំដែងរិទ្ធឲ្យដឹងឲ្យសាវកទាំងឡាយដឹងឃើញប្រតិយច្បាស់ដោយចក្ខុសំមហាមោគលានឯងសំដែងរិទ្ធនិងសំដែងធម៌មបរិយាយដើម្បីឲ្យមនុស្សទាំងឡាយសាវកទាំងឡាយបានដឹងផងសំដែងរិទ្ធញាតិញោមដោយរិទ្ធរបស់ព្រះសរីបុត្រអញ្ចឹងសំដែងរបស់ព្រះមហាមោគលានមានបហៈបហលរិទ្ធរបស់ព្រះសរីបុត្រដែលមានក្នុងគម្ពីរអត្ថកថាបរមត្ថទីបនីញាតិញោមដែលសំដែងរិទ្ធនឹងឡើងហោះទៅឯដល់អាកាសកំពស់មួយចុងថ្នោតត្រឡប់មកវិញសំដែងធរថ្វាយបង្គំព្រះដ៏មានពភៈហោះឡើងរហូតស្មើនឹង60ដើមថ្នោតញាតិញោម60ដើមថ្នោតកំពស់ហោះហ្នឹង
ហោះទៅហោះមករហូតដល់ទីបញ្ចប់នៃការសំដែងរិទ្ធនោះឯងថ្វាយបង្គំលាព្រះដំណានពភាដើម្បីទៅបរិនិព្វានតែតំណឹងនេះញាតិញោមតំណឹងដែលដឹងនេះថាព្រះអង្គមកកលៀនមិនមែនបរិនិព្វានដោយសន្តិវិធីទេថាត្រូវចោលទាំងឡាយកាប់សម្លាប់ញាតិញោមដឹងឡើងពេញមកចម្ពោះទ្វីបអញ្ចឹងឯងថាព្រះមហាមោគលានអគ្គសាវកឆ្នើមរបស់ព្រះសម្មាសម្ពុទ្ធឥឡូវហ្នឹងលោកស្លាប់ហើយពួកចោលកាប់សម្លាប់ភិក្ខុសង្ឃទាំងឡាយនៅនឹងសាលាធម្មសភាសន្តានាគ្នាហេតុអ្វីណោះព្រះមហាមោគលានលោកប្រកែណាស់រិតហោះហើរបានចុះហេតុអ្វីបានឲ្យចោល500នាក់ហ្នឹងកាប់ចម្រាមបានការបរិនិព្វានរបស់លោកមិនសមគួរសោះព្រះដំណានពធាព្រះអង្គនិមន្តទៅកាន់ទីនឹងពេលដែលព្រះអង្គនិមន្តទៅកាន់ទីនឹងព្រះអង្គសួរមនាលភិក្ខុទាំងឡាយតើអ្នកទាំងឡាយកំពុងនិយាយគ្នារឿងអីហ្នឹងថាបើពិតព្រះអង្គដល់ចម្រើនខ្ញុំព្រះអង្គកំពុងតែលើកឡើងនៅពាក្យដែលសន្ទនាគ្នាអំពីរឿងរបស់លោកម្ចាស់មោគលានព្រះអង្គមិនសមគួរសោះរិទ្ធពូកែអាចទៅឋានសួគ៌ក៏បានទៅឋានព្រំក៏បានទៅកាន់នរកក៏បានអាចសំដែងរិទ្ធយ៉ាងណាយ៉ាងណាក៏បានតែទីបំផុតមិនសមគួរអីបរិនិព្វានដោយចោល500នាក់កាប់ច្រាមចឹងសោះព្រះអង្គព្រះដ៏មានពភៈជាអង្គម្ចាស់ព្រះអង្គទ្រង់ត្រាសំដែងថាមនាលភិក្ខុទាំងឡាយការបរិនិព្វាននេះមិនសមគួរមែនប៉ុន្តែសមគួរដល់កម្មដែលលោកបានធ្វើហើយអ្នកញាតិញោមទៅបានព្រះអង្គសម្ដែងអតីតជាតិរបស់ព្រះមហាមោគលានដែលសំគួរដល់ត្រូវគេកាប់ច្រាមអញ្ចឹងឯញាតិញោមអញ្ចឹងគណៈពេលដែលព្រះសម្មាសម្ពុទ្ធជាអង្គម្ចាស់ព្រះអង្គទ្រង់ត្រាស់ជាមួយនឹងភិក្ខុទាំងឡាយថាមនាលភិក្ខុទាំងឡាយកាលនោះគឺព្រះមហាមោគលាននេះកើតជាកូនប្រុសម្នាក់ដែលជាទីស្រឡាញ់របស់មាតាបិតានៅចិត្តក្រុងពីរាណសីតែមាតាបិតារបស់លោកចាស់ជរាជរាហើយភ្នែកទាំងសងខាងរបស់លោកឪពុកនិងអ្នកម្ដាយគឺខ្វាក់ទៀតមើលអីមិនឃើញបុរសនឹងឯងតែងតែរកស៊ីចិញ្ចឹមម្ដាយឪពុកនឹងជារៀងរាល់ថ្ងៃទាំងកិច្ចការក្រៅទៅរកស៊ីក្រៅហើយមកដល់ផ្ទះរាប់កិច្ចការដាំបាយគក់បោកខោអាវសលៀកបំពាក់ចំពោះមាតាបិតាព្រមទាំងធ្វើនៅពោជនីហាជូនគាត់ពិសារធ្វើអញ្ចឹងឯងញាតិញោមថ្ងៃមួយម្ដាយនិយាយប្រាប់កូនកូនណាឥឡូវតាមដែលម្ដាយដឹងទៅថាកូនឯងកិច្ចការខាងក្រៅក៏ពិបាកក្នុងការរកទទួលទានឯក្នុងផ្ទះនេះក៏ពិបាកដូច្នេះតាមឪពុកនិងម្ដាយចង់គិតថាឲ្យកូនឯងយកប្រពន្ធណែញាតិញោមឯងខ្លាចកូនប្រុសវាពិបាកណាឲ្យយកប្រពន្ធក្រាន់នឹងបានជួយជំនួសដៃជើងបើកូនឯងទៅរកស៊ីក្រៅបានភរិយាកូនឯងជួយរាប់រងការងារផ្ទះបុរសនឹងដែលជាតួអង្គព្រះមហាមោគលានលោកថាខ្ញុំអត់ចង់បានទេលោកអ្នកមានគុណភរិយានេះមិនទាន់ចង់បានទេចង់រកស៊ីចិញ្ចឹមលោកអ្នកមានគុណនឹងឲ្យអស់ពីចិត្តសិននិយាយម្ដងគាត់បុរសនឹងមិនព្រមក្រោយនិយាយម្ដងទៀតមិនព្រមនិយាយលើកទី3ព្រមញាតិញោមអើបើម៉ែឪម្បពេកយកតាមតណៅទៅណាញោមញោមដែរម្បកូនទៅយកប្រពន្ធទេដែរលេហ្នឹងហើយក៏ម្បយូរយូរធុញពេកវាយកទៅហើយពិសេសតាមជំនឿថា
បើសុកចិត្តយកខ្លួនឯងខុសខ្លាចម៉ែឪថាបើម៉ែឪអ្នកឲ្យយកទៅមកខុសសំណុកចោតម៉ែឪវិញណែញាតិញោមតើហ្នឹងហើយសំណុកចោតម៉ែឪវិញព្រមយកញាតិញោមតើលោកព្រមយកនាងក្មេងស្រីអាយុ16ឆ្នាំត្រូវជាភរិយារបស់បុរសហ្នឹងឯងហើយត្រូវជាកូនម្សាររបស់មាតាបិតាដែលពីការភ្នែកមកដល់ផ្ទះលើកដំបូងសម័យនោះកាលណារៀបអាពាហ៍ពិពាហ៍កូនស្រីត្រូវទៅនៅផ្ទះកូនប្រុសអញ្ចឹងឯងនៅប្រទេសឥណ្ឌាញាតិញោមបើគឺត្រូវតែការឲ្យមកនៅខាងប្រុសកូនស្រីនៅខាងប្រុសយើងឥឡូវបែបប្រុសមកនៅស្រីឯញោមអីចឹងអត់ញោមតើប្រាប់ថ្មផងមិនទាន់បានការអង្គេណាញោមណាហ្នឹងហើយសម័យដើមគឺខាងស្រីទៅនៅផ្ទះខាងប្រុសដោយសារអីដោយសារប្រុសគេសំដៅលើតែប្រុសគឺជាមេគ្រួសារគឺជាប្រធានរបស់តកូលទៀតផងអញ្ចឹងគេយកតកូលខាងកូនប្រុសហើយអ្នកកូនស្រីដែលត្រូវការត្រូវតែយកសម្ភារៈទ្រព្យសម្បត្តិរបស់របរដែលម៉ែឪខាងស្រីចែកឲ្យមកនៅផ្ទះខាងប្រុសអញ្ចឹងអ្នកដែលមានកូនស្រីការឲ្យលែងខ្វល់ហើយណាញាតិញោមទៅនៅផ្ទះខាងប្រុសបាត់ហើយមិនដូចយើងឥឡូវការឲ្យការមួយពិបាកមួយការមួយពិបាកមួយនៃយាយណាហើយមកការឲ្យគេនៅជាមួយគ្នាមកយុព្រះស៊ីម៉ងមិនសូវអីការឲ្យកូនមួយលែងគ្នាបាត់កូនហ្នឹងមកឲ្យឯងមើលទៅរោងចក្របាត់ណាញោមណាញោមណានឹងអាត្មាថាហ្នឹងមិនមែនអ្នកដើមរឹសទេមិនដឹងស្រុកណាទេណាញោមណាតើពេលខ្លះការឲ្យត្រឹមត្រូវឲ្យស្អាតបាតឲ្យល្អឆ្លោះគ្នាវាយគ្នាកាប់ចាក់គ្នាបោកទូរទស្សន៍បោកចានបោកឆ្នាំងលែងគ្នាមនុស្សផ្ទះម៉ែអដែលញាតិញោមចែកដីចែកធ្លីឲ្យលក់ដីលក់ធ្លីមនុស្សផ្ទះម៉ែអដែលចែកគោឲ្យលក់គោមនុស្សផ្ទះម៉ែតដែលណាញាតិញោមនឹងគេហៅកូនអីហ្នឹងឲ្យញោមមកតើកូនកាត់តញូអញ្ចឹងហ៎អីកូនកាត់តញូដល់ណាក់ហ្នឹងចុះតែញោមនិយាយកូនកាត់ញូគេធ្វើអញ្ចឹងឯងកូនកាត់ញូហ្នឹងហើយមិនកតាញ់ញូអញ្ចឹងទេកូនហ្នឹងគេថាកូនអកតាញ់ញូតើបើកាត់តញូមកឲ្យម៉ែឪបបាយញាតិញោមតើលពេលហើយញាតិញោមហ៎នាងធីតាហ្នឹងដែលមកនៅផ្ទះដែលត្រូវជាភរិយារបស់តួអង្គព្រះមហាមោគលានហ្នឹងមកនៅផ្ទះ2 3ថ្ងៃបំរើម៉ែឪតំណងស្រាប់តែលើស2 3ថ្ងៃទៅតាំងញាតិញោមណាមួយវធុញម៉ែឪខ្លួនគាត់ហ្នឹងផ្លេកភ្លឺដល់ម៉ែឪខាងប្តីលេចភ្នែកល្ងិតអាពេលបាយក៏ប្របាក់រៀបចំនេះទីមកទៅប្របាក់ញុកអញ្ញាញ៉ែញ៉ៃប្រាប់ប្តីដងណាខ្ញុំដូចជាមិនចេះនៅទេបងម៉ែឪបងឯងពេលដែលបងឯងចេញទៅបាត់បងឯងមិនដឹងទេណែគាត់ដឹងណាបើនិយាយអំពីបាយប្របោយកទៅចេះចោលពេញអានៀបទាំងអស់ខ្ញុំនឹងប្របាក់រៀបចំណាបងបើពេលហូបហើយពេលបន្តបងមូតលិមួកពេញអានៀបពេញអីទាំងអស់ធ្វើឲ្យខ្ញុំនឹងពិបាកខ្ញុំនឹងប្របាក់រស់នៅជាមួយណាតែបុរសដែលជាស្វាមីគិតខ្ញុំនៅជាមួយឪពុកម្ដាយខ្ញុំតាំងពីតូចរហូតដល់ប៉ុណ្ណឹងគាត់មិនមែនជាមនុស្សប្រភេទហ្នឹងទេអត់យកតិចស្ដាប់ទេណាញាតិញោមលើកទី1អត់ស្ដាប់ថ្ងៃក្រោយទៀតអត់ស្ដាប់ថ្ងៃលើកទី3ញាតិញោមយកលិមួកមនុស្សញាតិញោមយកមកលាបឲ្យលុញពេញអានៀបផ្ទះហ្នឹងហើយយកទឹកបាយយកជាត់ចាស់ពេញចាំងពេញអានៀបក្ដារទាំងអស់ទុកឲ្យប្តីហ្នឹងមកមើលតានេះចាស់នៅអញ្ចឹងឲ្យអត់កើតតែញាតិញោមហ៎
ដល់ពេលរៀបចំហើយធ្វើឲ្យរបៀបតែថាគួរមិនជាទីនៅផ្ទះហ្នឹងតែចាស់ចាស់ប្របាក់នៅជាមួយប្តីមកដល់គេទទួលពិតប្តីបងឯងឃើញអត់ឥឡូវបងឯងឃើញតល់ផ្ទះហើយតាខ្ញុំនឹងមិនមែនចេះតែថាទេឥឡូវបងឯងមើលលាមួកហ្នឹងលាមួកណែណាណាលាមួកមនុស្សចាស់ណាមើលមើលចាស់ចាស់អញ្ចឹងទឹកបាយយកមកជាត់បាយបបោយកមកចាស់ពេញទឹកពេញដីអញ្ចឹងតើឲ្យខ្ញុំនៅយ៉ាងម៉េចឥឡូវបើបងឯងស្រឡាញ់ម៉ែឪបងឯងបងឯងនៅចុះខ្ញុំទៅនៅផ្ទះខ្ញុំវិញហើយតែបើបងឯងស្រឡាញ់ខ្ញុំបងឯងគួរណាស់សម្លាប់ម៉ែឪបងឯងចោលទៅឥឡូវគិតមើលឡើយញោមទាយមើលទាយតាគេសុកចិត្តនៅមួយម៉ែឪឬក៏គេសុកចិត្តសម្លាប់ម៉ែឪចោលនៅមួយប្រពន្ធញោមញោមម៉ែទាយតិចមើលរឿងហ្នឹងគេសម្លាប់ម៉ែឪចោលឬក៏គេសុកចិត្តលែងប្រពន្ធគេនៅមួយម៉ែឪគេញាតញោមមើលទាយមើលលែងប្រពន្ធចោលអ្ហ៎ដល់យូរអើតាមប្រពន្ធដែរញោមគេថាម៉េចគេថាខានឃើញមុខម៉ែមិនទទាស់អីកុំឲ្យដល់បាត់មុខប្តីឪអងាខានឃើញមុខឪគ្មានបញ្ហាកុំឲ្យដល់បាត់ភ័ក្រត្រាម៉ែមិនទូចណាញោមណាអញ្ចឹងគេតាមយើងទៀតដែរបើសើចឆ្ងាញ់មកជ្រួញនឹងប្រមាណភ្នត់ទៅហ្នឹងគេតាមប្រពន្ធគេញាតញោមមើលគេតាមប្រពន្ធគេយកមេត្តាបិតាយកសម្រាប់ចោលហើយបើយើងមិនគួនទេមនុស្សហ្នឹងកាលពីមិនទាន់រៀបការស្រឡាញ់ម៉ែឪស្រាប់ទៅដល់ទៅរៀបការហើយបែរជាស្រឡាញ់ប្រពន្ធធ្ងន់ជាងម៉ែឪអញ្ចឹងម៉ែលោកអាចារ្យឆឹងកានក៏សរសេរថាបើរឿងប្រពន្ធកំឲ្យធ្ងន់ជាងម្ដាយរឿងប្រពន្ធកំឲ្យធ្ងន់ជាងម្ដាយរឿងកូនក៏មិនត្រូវឲ្យធ្ងន់ជាងឪពុកដែរញាតិញោមលោកអាចារ្យឆឹងកានសរសេរមកនោះរឿងប្រពន្ធអាចឲ្យធ្ងន់ជាងម្ដាយត្រូវតែម្ដាយធ្ងន់ជាងប្រពន្ធអ្នកញោមណែប៉ាន់ថ្មែនិយាយខ្លះទេណាកូនប្រុសខ្លះដល់ឲ្យបានប្រពន្ធទៅម៉ែក៏លែងគិតដែរញោមញោមណាកូនប្រុសខ្លះបានប្រពន្ធលែងគិតម៉ែតែហ្មងធ្វើអីខ្លាចប្រពន្ធឲ្យ5000ខ្លាចប្រពន្ធថាឲ្យតែ5000ណាញាតិញោមឲ្យ10000ជូនម៉ែខ្លាចប្រពន្ធថាឲ្យហើយបើប្រពន្ធខ្លះគេប្រកបដោយធម៌អីប្រពន្ធខ្លះទៀតមិនចូលចិត្តពួយខាងប្តីនឹងទៀតចប់មួយឆ្នាំតាន់មកអឺតម៉ែម្ដងផងញោមជឿតាមានទេញាតិញោមមកកណោញោមណាស្រុកខ្មែរក៏មានស្រុកញោមដើមរឿងដឹងមានអត់ញាតិញោមតើតើឆ្លែងប្រពន្ធមែនទេអ្វីអ្វីតាមប្រពន្ធម៉ែក៏លែងគិតឪក៏លែងគិតលែងគិតអីទាំងអស់សំខាន់កុំឲ្យតែប្រពន្ធលែងបានណាញាតិញោមយូរយូរទៅគេហៅប្រពន្ធគេសិតតែម៉ែប្រពន្ធណាញោមណាដល់ទៅគេខ្លាំងមែនទែនទៅម៉ែប្រពន្ធអាម៉ែឯងបកកើតបោះចោលបាត់ដែរញាតិញោមណែពេលដែលគាត់គិតថាដើម្បីសម្លាប់ប្រពុកម្ដាយចប់គួរសម្លាប់យ៉ាងម៉េចប្រាប់ប្រពុកម្ដាយដែលមានភ្នែកខ្វាក់ហ្នឹងញាតិញោមថាឥឡូវលោកឪពុកអ្នកម្ដាយមានបងប្អូនយើងនៅស្រុកឯណោះគាត់ចង់ឲ្យលោកពុកនឹងអ្នកម្ដាយនឹងទៅលេងនៅស្រុកហ្នឹងឥឡូវនេះខ្ញុំនឹងជូនលោកឪពុកនឹងអ្នកម្ដាយនឹងទៅដើររទេសជូនលោកឪពុកអ្នកម្ដាយរៀបចំខ្លួនចាស់ខ្ញុំនឹងធ្វើដំណើរជូនលោកទាំងពីរទៅលេងស្រុកភូមិរបស់បងប្អូនយើងសាច់ញាតិយើងខាងនោះឡើងរទេសញាតិញោមរៀបចំឡើងរទេសជាមួយឪពុកម្ដាយកូនប្រុសឯងបកើតអ្នកបររទេសក៏ដល់តាមផ្លូវកាត់ព្រៃចូលវាលកាត់វាលចូលព្រៃទៅដល់ព្រៃមួយព្រៃហ្នឹងសម្បូរចោលហើយប្រាប់ឪពុកម្ដាយថាឥឡូវលោកអ្នកមានគុណ
ផ្លូវខាងមុខនេះគឺផ្លូវគ្រោះថ្នាក់ហើយមានចោលចាំកាប់ចាំសម្លាប់ចាំប្លន់ហើយឥឡូវនេះសូមលោកឪពុកកាន់ខ្សែរទេះនេះឲ្យជាប់ខ្ញុំទៅមើលផ្លូវមុនកុំឲ្យវាមានបញ្ហាពេលដែលមានបញ្ហាកាលណាយើងមានបញ្ហាតាមផ្លូវពិតជាអន្តរាយដូច្នេះខ្ញុំទៅមើលផ្លូវមុនណាឲ្យឪពុកកាន់ខ្សែញាតិខ្ញុំកាន់ខ្សែរទេះដោយខ្លួនឯងចុះពីលើរទេះវាអត់មានចោលឯណាទេវាអត់មានអ្នកឯណាមកយាយីទេប៉ុន្តែស្រែកសំលេងខ្លួនឯងដូចជាចោលញាតិខ្ញុំធ្វើអាការៈសំលេងខ្លួនឯងដូចចោលណែឪពុកហើយម្ដាយញាតិខ្ញុំមិនដឹងតកូនខ្លួនឯងណាចុះគាត់ខ្វាក់ភ្នែកណាខ្ញុំដឹងបើមិនឃើញឯណាប្រាប់ផ្ដាំកូនអើយកូនកូនឯងរត់ឲ្យរួចខ្លួនចាស់កុំគិតអំពីលោកឪពុកនិងអ្នកម្ដាយអីព្រោះអីពុកម៉ែចាស់ចាស់ហើយរស់មិនបានយូរទេសុខចិត្តឲ្យម៉ែឲ្យឪងាប់ចាស់តែកូនឯងរត់ឲ្យប្រាស់អាយុឲ្យរួចខ្លួនណាកូនផ្ដាំអញ្ចឹងឯញាតិញោមតែកូននឹងនៅតែយកសំឡេងចោលមកដាក់គំរាមថាខ្លួនឯងមិនមែនកូនទេធ្វើដូចជាចោលហើយប្រាប់សំបរឲ្យលោកចោលហើយសុខចិត្តសម្លាប់ខ្ញុំក៏សម្លាប់ទៅចោះតែកុំសម្លាប់កូនប្រុសរបស់ខ្ញុំកូនប្រុសរបស់ខ្ញុំមានប្រពន្ធមួយទៀតនៅផ្ទះកាលណាសម្លាប់កូនប្រុសខ្ញុំពិតជាមិនម៉ាយហើយប្រពន្ធនៅផ្ទះគិតដល់កូនប្រសាទៀតណាញោមណាចិត្តបានណាគិតទៅយាយយាយណាយាយចិត្តបានណាញោមណាអញ្ចឹងមិនក្នុងជាតិដកមួយនិយាយអំពីរឿងនេះញាតិញោមពីមកប្រហែលជាជាប់មាត់មើលមកតាមក្នុងជាតិដកមួយនិយាយអំពីរឿងកូនអកតញ្ញូអញ្ចឹងដែរយកម្ដាយទៅសម្លាប់ដំបូងឡើយប្ដីមានម៉ែប្រពន្ធក៏មានម៉ែដែរដល់ពេលការហើយប្រពន្ធនឹងយកម៉ែមកនៅផ្ទះខាងប្ដីប្ដីក៏មានម៉ែប្រពន្ធក៏មានម៉ែម៉ែទាំងពីរមកនៅនឹងប្រពន្ធនឹងលបងដូចមិញអញ្ចឹងឲ្យសម្លាប់ម៉ែបកើតម៉ែប្ដីចោលអញ្ចឹងដូចគ្នាដល់ពេលហើយចងក្រែស្នែងសែងទៅកដាលអាត្រៀតនឹកឃើញថាឌីបើសិនជាឯងចងម៉ែឯងបកើតពិតជាម៉ែឯងស្លាប់កដាលអាត្រៀតញាក់មុនប្រពន្ធយកសឹកខ្សែទៅចងក្រែចងជាប់ក្រែម៉ែក្មេកម៉ែប្រពន្ធដល់ហើយដាស់ប្រពន្ធកដាលអាត្រៀតណែឯងដល់ពេលសែងខ្មោចសែងម៉ែយកទៅឲ្យសัตว์ខ្លាសัตว์អីស៊ីព្រៃក្រោយផ្ទះវិញដាស់បមីបមើបមីមើសែងទៅម៉ែប្រពន្ធបកើតញាតិញោមទៅដល់បោះចោតព្រៃក្រោយផ្ទះត្រូវខ្លាត្រូវអីហែកស៊ីម៉ែញាតិញោមងាប់ម៉ែប្រពន្ធទៅឃើញទេម៉ែរបស់ប្រពន្ធមិនមែនម៉ែប្រពន្ធថ្មនិយាយមិញម្ដាយរបស់ភរិយាណាដាក់អញ្ចេះបានស្រួលចាំស្រួលយល់ភរិយានេះក្តៅចិត្តមិនដឹងគិតយ៉ាងម៉េចឯងតែសម្លាប់យាយនឹងចោលបែរជាងាប់ម៉ែឯងបកើតអញ្ចឹងលបួងប្តីទៀតប្តីព្រមសម្លាប់កដាលអាត្រៀតយកម៉ែយកទៅចោលក្នុងព្រៃកោព្រៃយកទៅចោលក្នុងព្រៃទៅដាក់អស់ដាក់អីកោប្រងដុតទៅញាតិញោមហើយយាយនោះក៏ដេកបានដូចចិត្តទៀតមិនភ្ញាក់ទៀតណាញាតិញោមអេគេសែងទៅដាក់អស់ដាក់អីកោប្រងដុតទៅហើយនៅតែអត់ភ្ញាក់មិនដឹងសម្រានថ្នាក់ណាញាតិញោមតែលពេលហើយញាតិញោមរៀបនឹងដុតវាអត់មានភ្លើងដុតណោះអត់បានយកភ្លើងមកផងពីផ្ទះមកឥឡូវអូនឯងនៅហ្នឹងទៅចាំបងទៅយកភ្លើងមកផ្លែទីបងឯងទៅម៉េចទុកឲ្យខ្ញុំនៅម្នាក់ឯងម៉េចបើបងឯងទៅចៃដនខ្លាមកស៊ីខ្ញុំទៅខ្ញុំនៅជាមួយអាណាបានអាណាជួយអាឥឡូវទៅទាំងពីរចឹងទៅទាំងពីរនេះនិយាយពីម៉ែនេះខ្ញុំម៉ែត្រូវសើមធ្លាក់រៀងតិចបោះមករំភើយយកឡើងញាតខ្ញុំអោអញ្ញាយមីចៃណានឹងងាប់ឥឡូវគេយកឯងយកមកចោលប្រុងដុតអីតានេះ
យាយនឹងប្រឹងរូតរះឡើងចេញអំពីកំណោអស់ទីងខ្មោចប្រពែយកដាក់គ្របដូចខ្មោចគាត់ចឹងញាតិញោមកូនមកដល់បត់ខ្ទេចខ្មោចប្រពែថាម៉ែងាប់ហើយបងអើយយើងតែប៉ុណ្ណេះសុខស្រួលហើយគ្មានចាស់ចាស់ណាមករញ៉េរញ៉ៃរំខានទៀតទេយាយឯនេះចេញវានឹងទៅចូលក្នុងរុនឈើមួយគល់ឈើនោះវាមានរូងញាតិញោមក្នុងប្រហោងឈើនៅសងំនៅនឹងស្រាប់តែថ្ងៃហ្នឹងមិនដឹងតែពេលណាវេលាណាចោលវាលួចមាសប្រាក់គេមកអ្នកស្រុកគេដេញប្រផិតចាប់ប្រភីងមកដេញផិតដេញផិតចោលនេះភ័យពេកបានមាសមកបង្វិចបោះភ្លក់ចូលក្នុងប្រហោងឈើហ្នឹងទៅក្នុងរុនដើមឈើយាយប៉ងក្នុងហ្នឹងបានមាសមកបង្វិចញាតិញោមមើលកំណត់គេថាបោះចូលក្នុងហ្នឹងពេលដែលអ្នកស្រុកលែងដេញទៅទៀតមកយកមាសវិញហ៎មានអីនៅក្នុងគុហានៅក្នុងរូងឈើហ្នឹងទៅបានមាសមកបង្វិចចំយាយហ្នឹងញាតិញោមពេលអ្នកស្រុកដេញមករមឃើញវិលាយកស្អែកឡើងចៅហ្នឹងគេនាំគ្នាមកយកមាសមកបង្វិចវិញស្រាប់តែមកយកវិញមានឯណាញាតិញោមយាយនៅក្នុងហ្នឹងសើចឆ្ញាញ់ដាក់មកដល់សើចឆ្ញាញ់ដាក់មកថ្មីនៅតែពីណាមិនខ្លាចទេញោមណាមែនទេឥឡូវញោមថ្មីពីឯកដាលអាត្រៀតញោមសើចឆ្ញាញ់ដាក់គេមើលអូយបានទេណាញោមក្រាន់តែចៅរៀបនឹងមកយកយាយសើចឆ្ញាញ់ដាក់អានោះរត់ទៅហ្មងញាតិញោមចៅនោះរត់រត់ហ្នឹងមិនមែនបំណងថារត់លេងមកយកវិញរត់ទៅហាច់ទៅរកគ្រូចាប់ខ្មោចមកបក្រាបខ្មោចហ្នឹងដើម្បីយកមាសព្រោះស្ដាយមាសខំលួចគេបានមកបង្វិចឯណោះយកគ្រូមកញាតិញោមគេសូត្រមន្តអាគមអូមអានគេហ្នឹងហើយសូត្រចេះសូត្រចោះសូត្រប្រមាណមេក៏ដល់ប្រមាណអស់ធัวក៏ដល់យាយនៅតែសើចឆ្ញាញ់ថ្មីពីមកអញ្ចឹងញាតិញោមចូលធោសូត្រចងខ្មោចវាផ្សេងសូត្រតែមនុស្សវាផ្សេងមនុស្សមិនមែនខ្មោចណាញោមណាសូត្រយ៉ាងណាក៏ចងបាននៅតែញឹមខ្ជិបគ្រូចាប់ខ្មោចហ្នឹងគេថាអីយាយឯងខ្មោចឯងមនុស្សយាយនឹងឆ្លើយថាបើលោកគ្រូឯងចង់ដឹងតែខ្ញុំខ្មោចឲ្យខ្ញុំនោះលោកគ្រូឯងលៀនដាដាក់ខ្ញុំបន្តិចមកមែនញាតិញោមមែនតោះឲ្យគ្រូនឹងថាឥឡូវហ្នឹងបើចង់ដឹងខ្មោចដឹងនោះតោះលៀនដាដាក់យាយហ្នឹងលៀនដាណាលោកគ្រូឯងលៀនឆ្ងាយពេកធ្វើម៉េចដឹងលោកគ្រូឯងលៀនដាចិត្តខ្ញុំបន្តិចមកតោះលៀនដាចិត្តមកយាយនេះហាមាត់ថ្មីតពីខំដាគ្រូហ្នឹងញាតិញោមនឹងរបៀបខំដាតនឹងមានដល់សម័យនឹងមកតែញាតិញោមខំក្រឹបទៅថ្មីពីស្រែកងោងតែមកគ្រូញាតិញោមវាដាច់ដាតទៅវាជាប់អាថ្មីពីរបស់យាយហ្នឹងស្រែកងោងតែមកចោលរត់អស់សំបែគ្រូស្រែកឯងទៅងំឯងមិនគ្រូរត់ខ្ទេចញាតិញោមទាំងគ្រូទាំងឯងរត់ទាំងអស់យាយឯនេះបានមានមកបង្វិចញោមម៉ែគិតទៅញោមម៉ែបានមានមកបង្វិចគិតទៅអោកូនអញហើយទាំងកូនបកើទាំងកូនប្រសាខំរស់ស៊ីលំបាក់វេទនាមិនដែលបានស្គាល់មាសប៉ុណ្ណឹងសោះឥឡូវនេះអញបានមាសហើយគួរនឹងយកឲ្យកូនវិញហើយកូនវារស់ស៊ីបានចំទ្រព្យសម្បត្តិនឹងបានចំគ្រួសារឲ្យគ្រួសារនឹងស្គមស្កាងរុងរឿងហើយគេយកមកដុតចោលហើយនៅយកមាសឲ្យគេទៀតណាអីម៉ែចិត្តស្មោះប៉ុណ្ណឹងណាយាយណ៎មែនទេយាយគិតទៅម៉ែស្រឡាញ់កូនដល់ថ្នាក់ហ្នឹងអាគេយកបោះចោលហើយហ្នឹងណាគេប្រុងយកទៅដុតចោលសោះកុំតែយកខ្មោចប្រពែទៅបាត់ហ្នឹងកំបីហ្នឹងយើងឆេះខ្ទេចបានមាសមកបង្វិចយកឲ្យកូនទៀតទៅដល់ផ្ទះស្រែកហៅកូនកូនអើយកូនកូនអើយម៉ែមកវិញហើយណាកូនណាឥឡូវនេះម៉ែបានមាសមកបមាបង្វិចណាកូនណាបានយកមកជូនកូនឯងភរិយានោះប្តីនោះគេអអខិតបកប់គេអោបានមាសមកបង្វិចមកសុបាយចិត្តអើយបានយកម៉ែទៅដុតបានមាសប្រពន្ធគេនិយាយជាមួយប្តីណែបងណា
បងឯងមើលមើលថ្ងៃមុនយើងយកម៉ែតបិតបានមានមកបង្វិចហើយមនុស្សចាស់តរុនតរាយកបានមកបង្វិចផងឥឡូវបងឯងយកខ្ញុំបិតខ្ញុំក្មេងដឹងថាបានពីបង្វិចមកយកមកបានច្រើនជាងខ្មោចម៉ែនឹងទៅទៀតខ្ញុំណែដោយគេគិតណាគេថាយាយចាស់ហើយយកមាសបានមកបង្វិចថ្ងៃយកទៅដុតនឹងណែបើសិនជាខ្ញុំក្មេងមិនមែនយកមកបានប៉ុណ្ណឹងបែបពី3បង្វិចនោះអាចយកមករួចអញ្ចឹងឥឡូវយប់ហ្នឹងបងឯងយកអូនទៅដុតម្ដងទៅណាបងណាក្រែងលោបានមាសដូចម៉ែដែរញោមញោមម៉ែគេថាយកគេទៅដុតទៅក្រែងលោបានមាសដែរញោមមានអីប្តីក៏វាឈួតអាប្រពន្ធក៏វាឈួតដែរញាតញោមយកប្រពន្ធទៅដុតទៅហើយទៅដឹងកាយាយដុតខ្មោចប្រពែទៅដុតលើកនេះដុតប្រពន្ធមែនតែនចេះខ្ទេចមានបានអីណាញោមណាអានឹងហើយអកតញ្ញូអញ្ចឹងណាញាតញោមវាឡងមកវិញអញ្ចឹងហ៎មិញនិយាយរឿងណាដល់រឿងហ្នឹងញោមដល់ណាហើយមិញហ្នឹងដល់ព្រះមហាមុគលានតួអង្គរបស់ព្រះមហាមុគលានវាយឪពុកម្ដាយហ៎ញោមណាហ្នឹងហើយស្រីគំរាមថាខ្លួនឯងដូចចោលពេលនោះក៏សំពងឪពុកនឹងម្ដាយរបស់ខ្លួនឯងនឹងកើតដោយគល់ឈើស្លាប់ទាំងពីរអ្នកទៅញាតញោមចោលក្នុងព្រៃហ្នឹងហើយបរទេសត្រឡប់មកវិញនៅជាមួយភរិយាជាទីស្រឡាញ់របស់ខ្លួនរហូតពេលអស់អាយុកើតរងទុក្ខវេទនារាប់លានជាតិញាតញោមទម្រាំបានឡើងមកកាន់ជាមនុស្សសន្សំបារមីនឹងមិនងាយណាកើតកាលពីមុនការសន្សំបារមីដើម្បីបានជាអក្សរវៈឆ្វេងនឹងត្រូវទៅនរោទៅប្រែតអស់សាលសេះសាលកម្មនឹងគ្រាន់តែគេកាប់ច្រាមនឹងអស់រាប់ជាតិមកហើយអញ្ចឹងដែលតថាគតថាព្រះមហាមុគលាននេះសំគួរដល់កម្មដោយសារសំគួរដល់កម្មគួរនឹងគេកាប់ចិញ្ច្រាមអញ្ចឹងហើយព្រោះអីព្រោះព្រះមហាមុគលានកាលពីអតីតជាតិសម្លាប់មាតាបិតាខ្លួនឯងបង្កើតត្រូវទោសអនន្តរយកម្មត្រូវជាប់តំណកម្មនឹងសេះសល់មកត្រូវគេកាប់ចិញ្ច្រាមអញ្ចឹងរអាជាតិស្ដាប់បានទេញាតិញោមហើយព្រះអង្គទ្រង់ត្រាស់ថាមនាលភិក្ខុទាំងឡាយអ្នកដែលមានខ្លាំងពូកែយ៉ាងណាក៏ដោយមានមហិទ្ធិឫទ្ធិយ៉ាងណាក៏ដោយតែមិនអាចខ្លាំងលើកម្លាំងនៃកម្មបានឡើយនេះញាតិញោមកម្លាំងអវ័យមិនស្មើនឹងកម្លាំងកម្មនេះក្រៀមក្រំអវ័យមិនស្មើនឹងប្រះព្រាត់ត្រង់អវ័យមិនស្មើនឹងបន្ទាត់ផ្លាត់អវ័យមិនស្មើនឹងផ្លាត់សាសនាត្រង់ចំណុចថាកម្លាំងអវ័យមិនស្មើនឹងកម្លាំងកម្មព្រះមហាមុគលានមានកម្មខ្លាំងមែនមានឫទ្ធិខ្លាំងមែនញាតិញោមអាចហោះហើរបានតែមិនអាចឈ្នះកម្លាំងកម្មនឹងបានទេចឹងហើយបានព្រះដ៏មានវិភាកព្រះអង្គតែងតែត្រាស់ដាស់តឿនបរិស័ទទាំងអស់ថាអ្នកទាំងឡាយគប្បីមានសទ្ធាឲ្យជាប់ជឿកម្មជឿផលឲ្យច្បាស់លាស់ញ៉ាញញោមស្ដាប់បានអត់ញោមមានកម្មមានផលនឹងជឿឲ្យច្បាស់លាស់ព្រោះអីកម្មនេះមានកម្លាំងខ្លាំងណាស់អាចឲ្យមនុស្សទៅចុះតិកើតទីអាក្រក់បានក៏ដោយកម្លាំងកម្មអាចឲ្យមនុស្សទៅកើតឋានសួគ៌ដោយកម្លាំងកម្មអាចឲ្យមនុស្សកើតជាឯកឧត្តមអុកញាជំទាវក៏ដោយកម្លាំងកម្មឲ្យមនុស្សដើរសុំទានគេអត់ផ្ទះនៅអត់សំបីនៅក៏ដោយសារកម្លាំងកម្មណាញាតញោមបុណ្យគឺផលសោជាញាតផៅបាបគឺផលខ្មៅបោសម្រុកជីវិតសោយផលទុកឬសុខលំបាកស្រណុកកើតពីកម្មដាំស្វាយបេះស្វាយដោយខ្លួនឯងដាំស្លែងបេះស្លែងជាប្រចាំបេះផ្លែពីដើមដែលខ្លួនដាំផលកើតពីកម្មដែលខ្លួនធ្វើញោម
ព្រះមហាមោគលានហ្នឹងដោយសារលោកដាំកម្មមកសម្លាប់មាតាបិតាលោកកាលសម័យហ្នឹងបានសល់មករហូតដល់ជាតិចុងក្រោយត្រូវគេកាប់ចិញ្ចាមព្រះអង្គទ្រង់ត្រាស់តែនេះសំគួរដល់កម្មរបស់លោកហើយប៉ុន្តែមិនមែនមនុស្សទាំងឡាយដឹងតែព្រះមហាមោគលានសម្មោធានមកវិញទេណាញាតិញោមដឹងតែត្រូវគេកាប់សម្លាប់ហើយពេលនោះកន្លែងបូជាអធិធិរបស់ព្រះមហាមោគលានព្រះដ៏មានវិភិឲ្យគេចាត់ចែងរើសព្រះធាតុរបស់ព្រះមហាមោគលានឲ្យកសាងព្រះស្ដូកមួយបញ្ចុះនៅត្រង់ចំណុចសុំទ្វានៃវត្តវេលវ័នញាតិញោមត្រង់ក្បែរខ្លោងទ្វាវត្តវេលវ័នហ្នឹងជាទីចេញទៅជាទីចូលមកបរិស័ទទាំងឡាយធ្វើជាទីគោរពសក្ការៈចំពោះអគ្គសាវកឆ្វេងដែលជាអ្នកកំពូលខាងរិទ្ធដែលព្រះដ៏មានវិភិព្រះអង្គបញ្ចុះនៅសពទូផ្ទាល់ព្រះមហាមោគលានព្រះនៅព្រះបរិណពៀននៅក្នុងថ្ងៃ15រោចខែកដឹកណាញាតិញោម15រោចខែកដឹកគឺបរិណពៀនក្រោយព្រះសិរីបុត្រកលាស់ខែព្រះសិរីបុត្របរិណពៀនថ្ងៃពេញបរមីខែកដឹកព្រះមហាមោគលានបរិណពៀនថ្ងៃ15រោចខែកដឹកណាញាតិញោមលើខ្លះគ្នាកលាស់ខែមែនទេញោមណាថ្ងៃបរិណពៀនមុនក្រោយគ្នាកលាស់ខែអញ្ចឹងការបរិណពៀនរបស់លោកបន្សល់ទុកដល់ព្រះមហាក្សត្រខ្ញុំដឹងហើយព្រះមហាក្សត្រយ៉ាងម៉េចព្រះមហាក្សត្រព្រះនាមអាចិត្តសត្រូវដឹងថាពិតជាឮតាពួកចៅកັບសម្លាប់ក្នុងដែនមគ្គធរដ្ឋគឺជាដែនរបស់ខ្លួនដូច្នេះនឹងចេញរីកបញ្ជាឲ្យអាមាតទាំងឡាយកងទ័ពទាំងឡាយដើរស៊ើបអង្កេតមើលតើចៅណាដែលមានហត្ថឫទ្ធិមកកັບសម្លាប់ព្រះមហាមោគលានឲ្យតាមដានមើលណាញាតិញោមតាមដានទៅទៅដល់កន្លែងទៀមស្រាមួយចោ500នាក់ទៅផឹកស្រានៅទីហ្នឹងញាតិញោមពួកអាមាតពួកកងទ័ពតាមស៊ើបអង្កេតស៊ើបអង្កេតចោហ្នឹងដឹងអាម៉េចទេញាតិញោមគេផឹកស្រវឹងគេអួតអូយអាកំពូលរិទ្ធព្រះមហាមោគលានឥឡូវមានទៅរួចខ្លួនអីអញអ្នកកាប់ផ្ទាល់ដៃទេហ្មងគេដែរអញ្ចឹងចោមើលថាណែកុំថាណាមិនឯងអ្នកកាប់ទេបើអត់យើងទេស្មានឯងកាប់បានណាដោយសារយើងអ្នកផ្ទះកំភ្លៀងមុនណាអមយទៀតអីអត់ទេដោយសារយើងអ្នកទាត់មុនដដើមគ្នាយកគេឈ្មោះញាតិញោមតែខ្លួនឯងអ្នកសម្លាប់ដដើមគ្នាអត់ទេបើកុំតែឯងគ្មានសម្លាប់បានទេមោកលៀនហ្នឹងម្នាក់នោះគេថាអីអត់ទេកុំតែឯងអត់សម្លាប់បានជជែកគ្នាយូរវាឆ្លោះគ្នាដែលឃើញអ្នកផឹកជជែកគ្នាឆ្លោះគ្នាញាតិញោមញោមម៉ែដែលឃើញញោមណាផឹកក៏ដល់ពេលស្រវឹងជជែកទៅជជែកមកឆ្លោះគ្នាតែហ្មងអញ្ចឹងមិនមែនតែឥឡូវឯងសម័យព្រះឆ្លោះអញ្ចឹងដែរញាតិញោមសម្បងទៅវាឆ្លោះគ្នាឆ្លោះអួតខ្លួនថាឯងត្រូវឯងអ្នកសម្លាប់ព្រះមហាមោគលានោះក៏ដែរអញអ្នកសម្លាប់មោគលានោះដែរអត់ទេខ្ញុំអ្នកសម្លាប់ពួកអាមាតកងទ័ពចាប់ទាំងអស់500នាក់ហ្នឹងញាតិខ្ញុំចាប់ទៅទៅសួរចម្លើយព្រះរាជាជាលោកសួរចម្លើយថាអ្នកណាអ្នកសម្លាប់ថាពួកខ្ញុំព្រះអង្គទាំងអស់ហ្នឹងអ្នកសម្លាប់ចុះអ្នកណាអ្នកបញ្ជាថាពួកអន្តរថៃបុអាក្រាតព្រះអង្គអ្នកបញ្ជាខ្ញុំព្រះអង្គដើម្បីសម្លាប់ចាប់500នាក់ហើយចាប់ពួកអាក្រាត500នាក់ជីកដីញាតិញោមជីកដីកប់ត្រឹមកទេហ្មងញាតិញោមរាជាបញ្ជាឲ្យកងទ័ពទាំងអស់ហ្នឹងជីកដីហើយកប់ចោល500នាក់កប់ពួកអាក្រាត500នាក់ហ្នឹងកប់ត្រឹមកកប់ត្រឹមកហើយយកចំបើងយកមកដាក់លើក្បាលដុតទៅហ្មងញាតិញោមដុតខ្ទេចហ្នឹងញាតិញោមដុតដៃឆេះមិនទាន់អស់ឲ្យគេយកនង្គ័លយករណោះជួលើក្បាលនឹងទៀតញាតិញោមមើលវេទនីញោមណា
នឹងហើយធ្វើបាបព្រះអរិយបុគ្គលញាតិញោមសម្លាប់ព្រះអរហន្តហើយទទួលទោសតាន់ហន្តអញ្ចឹងទៅគេដុតហើយគេកប់ត្រឹមក្បាលហើយហើយគេជួគេរស់នឹងកွာរស់រណោះលើនឹងទៀតរងទុកយ៉ាងលំបាករហូតដល់ខ្សែជីវិតណាញាតិញោមបរិស័ទទាំងឡាយឮតម្ដឹងដឹងថាព្រះមហាមោគលានបរិណពានដូច្នេះខ្លះយំសោកខ្លះសោកស្ដាយខ្លះទៀតក៏បាននៅសេចក្តីកោតសរសើរចំពោះព្រះមហាមោគលានសំបីតែព្រះដ៏មានវិភាកក៏ព្រះអង្គសរសើរព្រះមហាមោគលានជាអក្សរវៈឆ្វេងដែលកំពូលផ្នែកខាងសម្បូរដោយរិទ្ធនេះដែរនេះក្នុងប្រវត្តិអសិទ្ធិមហាសាវកព្រះមហាមោគលាននៅលេខរៀងទី3ណាញាតិញោមលេខរៀងទី1គឺអញ្ញាកោដញ្ញៈលេខរៀងទី2គឺព្រះសរិបុត្រហើយលេខរៀងទី3គឺព្រះមហាមោគលានក្នុងប្រវត្តិអសិទ្ធិមហាសាវកទាំង80ព្រះអង្គក្នុងប្រវត្តិព្រះមហាមោគលានលេខរៀងទី3ណាញាតិញោមណាសូមអនុមោទនាបានណាញាតិញោមច្រើនម៉ោងហើយចប់ហើយណាឈឺកឯនៅស្អែកទេទៀតដូច្នេះសម្ដែងអំពីប្រវត្តិរបស់ព្រះមហាមោគលានដែលជាអក្សរវៈស្ដាំគួរជាទីជ្រះថ្លាជាទីរីករាយនិងគួរជាទីតាំងចិត្តដោយសេចក្តីជ្រះថ្លាយកនៅចំណែកនៃសេចក្តីល្អនិងគុណតម្លៃជាពិសេសគឺការញាំងសัตว์ឲ្យរួចចាកអំពីមច្ឆាទិដ្ឋិការញាំងសัตว์ទាំងឡាយឃើញថានរកឃើញសួគ៌ក៏ដោយកម្លាំងនៃរិទ្ធរបស់ព្រះមហាមោគលានដែរការសំដែងធម៌សំកាលវេលានឹងបញ្ចប់មុនបញ្ចប់សូមអធិស្ឋានអំពីបតីទឹកចិត្តប្រគល់ចាស់ញោមញាតទាំងអស់គ្នាដែលបានស្ដាប់ធម៌នៅទីនេះទាំងស្ដាប់តាមប៉ុស្តិ៍វិទ្យុសូមបានចំណែកនៃបុណ្យនៃកុសលទាំងអស់គ្នាអញ្ចឹងសូមបញ្ចប់ប៉ុណ្ណេះសូមពុទ្ធបរិស័ទទាំងអស់តាំងចិត្តជ្រះថ្លាអនុមោទនានៅចំណែកនៃបុណ្យនេះបានអានិសង្សព្រមព្រមគ្នាសូមអនុមោទនាអនុមោទនាបុណ្យអនុមោទនាធម្មទានគ្រប់គ្រប់គ្នាអនុមោទនាតេយាងសង្កបិលសមត្តាធរទេសនាសន្មតចប់ប៉ុណ្ណេះឯងអេវ៉ាំង Yeah.